ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពបាទឥឡូវនេះស្វាគមន៍ប្រិយមិត្តទី1គឺប៉ាន់លក្ខិណានិងប្រិយមិត្តដែលតែងតែនាំមុខគេថៃលេងហ៊ុនជីអនិច្ចាមាតុភូមិខ្ញុំធឿងមាសនិងសំទោសបាទលឹមហុងឌីណាថៃឡឺនិងប្រិយមិត្តជាច្រើនរូបដតីទៀតចឹងរ៉ាមេតស្វាគមន៍ខ្មែរអង្គរចំពោះការវិលមកជួបគ្នាសាច់ថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់ពិសេសរបស់ខ្ញុំនៅថ្ងៃនេះដើម្បីឆ្លើយតបទៅនឹងស្ថានភាពនយោបាយសកលលោកនិងជាតិបច្ចុប្បន្នប្រិយមិត្តខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅចៃមានទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងបាទសវណ្ណីប្រធានបទថ្ងៃនេះមាន3សំខាន់សំខាន់ប៉ុន្តែមុននឹងឈានចូលទៅដល់ការបង្ហាញប្រធានបទ3ប្រិយមិត្តយូជេលីនិងចត្រាសវណ្ណ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាស្រីលីនពីធើហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ខឹមវិស្នាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រធានបទទី1មានចំណងជើងថារឿង5យ៉ាងដែលស្ថានភាពនយោបាយនៅក្នុងប្រទេសថៃខុសស្រឡះពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដែលនាំឲ្យសហគមន៍អន្តរជាតិលូកដៃតើ5យ៉ាងនោះអ្វីខ្លះខ្ញុំលើកយកប្រធានបទនេះដោយសារតែថ្មីៗនេះសភាធម្មនុញ្ញតុលាការធម្មនុញ្ញថៃបានរំលាយគណៈបកដោយគណៈបកប្រជាជនគេយកមកប្រៀបធៀបហើយយកមកធ្វើជានយោបាយប្រជាពិធវ័យបំបាក់ស្មារតីការតស៊ូហើយប្រៀបប្រដូចទៅប្រទេសកម្ពុជាទៅនឹងស្ថានភាពនៅក្នុងប្រទេសថៃដែលខ្ញុំសូមបញ្ជាក់ថាសែនវិទ្យារីគឺខុសស្រឡះនៅ5ចំណុចប្រធានបទទី2មានចំណងជើងថាវាយពីក្នុងវាយពីក្រៅហៅពីក្នុងហើយប្រធានបទទី3មានចំណងជើងថាហេតុអ្វីកៃចៅនិងគឹមលីអ៊ីវមិនអាចនិយាយជាមួយហ៊ុនសែនបានប្រិយមិត្តខ្ញុំមុននឹងឈានចូលទៅដល់ប្រធានបទនេះសារជាថ្មីម្ដងទៀតប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សន្តារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប្រិយមិត្តនៅខាងខ្ញុំនេះអ៊ីនធឺណិតមានបញ្ហាខ្ញុំមើលអ្នក view អត់ឃើញទេបាទឃើញតែក្រហមបើអំបញ្ញមិននេះ load view ចំនួន300ដែលឥឡូវមិនដឹងជាប្រមាណហើយទេវានៅ stop វាឈប់នៅត្រឹមហ្នឹងប្រិយមិត្តណែអាសារំលឹកបាទ snob border អាសារំលឹកទៅលើ view ដើម្បីខ្ញុំត្រូវលើកយកប្រធានបទណាមុនមកនិយាយដើម្បីឆ្លើយតបទៅនឹងស្ថានភាពចំពោះបច្ចុប្បន្ននេះឥឡូវនេះមានគ្រឿងខ្លែង2ណែដើម្បីជាតិខ្មែរនិងកែវច័ន្ទបុរាណុតរតនាគ្រឿងខ្លែងទី1ឆ្លើយតបទៅនឹងសម្ដេចតេជោដែលគាត់និយាយអំពីមន្ត្រីដំឡើងបុណ្យស័ក្តិត្រូវធ្វើទៅតាមសមត្ថភាពខ្ញុំឯកភាពបាទចិនដាហន
ហេតុអីបានជាយើងត្រូវប្រឆាំងមែនទេបើហ៊ុនសែនគាត់លើកយ៉ាងដូច្នោះគឺជាអ្វីដែលយើងប្រាថ្នាចង់បានគឺដំឡើងបុណ្យស័ក្តិមន្ត្រីត្រូវធ្វើទៅតាមសមត្ថភាពប៉ុន្តែយើងសួរថាតើក្រន់តែនិយាយដោយអត់មាននីតិវិធីច្បាស់លាស់តើមនុស្សដែលស្ដាប់ការនិយាយនេះនៅលើផែនដីនេះនៅប្រទេសណាក៏ដោយគេមិនដែលស្ដាប់ការណែនាំទេគេស្ដាប់តែការអនុវត្តច្បាប់តែប៉ុណ្ណោះនៅក្នុងប្រព័ន្ធរដ្ឋបាលគ្រប់គ្រងនៃរដ្ឋាភិបាលរបបហ៊ុនសែនគឺពោពេញទៅដោយភាពអយុត្តិធម៌មនុស្សខ្លះធ្វើការ30ឆ្នាំអត់មានសក្ដិពាក់ផងឯអ្នកខ្លះទើបតែជ្រុះបល័យពីក្បាលពាក់ផ្កាយ2ផ្កាយ3ទៅត្រួតអាកិច្ចការរដ្ឋបាលកងទ័ពកិច្ចការរដ្ឋបាលប៉ូលីសទាហានប៉ីអឹមដែលគេធ្វើការរាប់សិបឆ្នាំណែអញ្ចឹងអ្វីដែលសម្ដេចតេជោលើកឡើងនេះគឺមិនខុសទេលេងសូធីរីហើយខ្ញុំសូមតារាខ្ញុំគ្រប់គ្រងប៉ុន្តែខ្ញុំមើលថាឃើញថាបើគ្រាន់តែការនិយាយអត់មាននីតិវិធីពិតប្រាកដអានឹងវាអត់កើតចេញស្អីទេបងប្អូនបើសិនជាការនិយាយកើតតែគេអត់ចាំបាច់ផលិតរោងចក្រឧទាហរណ៍ថាខ្ញុំចង់បានឡាន507ខ្ញុំគ្រាន់តែថាក្តីសបិនរបស់ខ្ញុំនៅខែក្រោយនេះត្រូវមានឡាន507ជិះឡានធ្លាក់ទៅលើមេឃក្តុកមួយខែក្រោយមកបងមានទេវាតោះទៅខិតខំប្រឹងប្រែងធ្វើដូចម្តេចហាវភាសាអង់គ្លេសគេដាក់ថាធ្វើដូចម្តេចអញ្ចឹងហ៊ុនសែនគាត់ត្រូវតែធ្វើដូចម្តេចដើម្បីឲ្យប្រព័ន្ធនឹងណាវាដំណើរការទៅចាប់ពីទីណាមុនរូបមុនអីណាឲ្យចំណុចត្រង់ណាអានេះកន្លែងណាដែលជាភ័ស្តុតាងយ៉ាងណាអានឹងមួយបាទមួយទៀតបានតែខ្ញុំលើកយកសាររបស់សម្ដេចតេជោមកលើកនៅថ្ងៃនេះដោយសារតែឃើញបណ្ដាញសង្គម Facebook និងព័ត៌មានជាច្រើនបានចុះផ្សាយស្ត្រីម្នាក់រត់ការក្របខណ្ឌបលិសត្រូវស៊ីចន្លោះពី3000ទៅ7000ដុល្លារ3000ទៅ7000ដុល្លារបើយើងគិតជាមធ្យមភាគថា5000ទេអានឹងយើងចែកជាមធ្យមភាគយកពាក់កណ្ដាលលើកបន្តិចយើងថា5000ចុះគិតជាមធ្យមភាគម្នាក់5000ហើយមាន10នាក់បានប្តឹងវាឆ្លើយតបជាមួយនឹងសាររបស់សម្ដេចតេជោថាអាកន្លែងហ្នឹងណាវាដូចជាសោកខោកក្បាលហ៊ុនសែនថារឿងដែលគេដឹងត្រឹម100នាក់រត់ការចូលក្របខណ្ឌប៉ូលីសចុះរឿងទូទាំងប្រទេសដែលមិនដឹងតើមានមនុស្សប៉ុន្មានពាន់ប៉ុន្មានម៉ឺននាក់ដែលប្រើលុយរាប់ពាន់ដុល្លារទៅសោកអានឹងប្រើតែសោកហើយណាសោកហើយអញ្ចឹងអង្គភាពប្រឆាំងធ្វើពុករលួយអោមយន្តទៀងត្រូវធ្វើការតើមានប្រមាណម៉ឺននាក់ដែលសោកណែនេះចូលក្របខណ្ឌសុកសុកលក់ទឹកអំពៅសុកសុកទៅអត់មានប្រវត្តិការងារអីសោះណែនេះអត់មានប្រវត្តិការងារអីសោះគ្រាន់តែបងប្អូនសាច់ញាតិជាងទៅអត់ធ្វើការអីសោកលុយទៅស្រាប់តែចូលក្របខណ្ឌគេដែរអ្នកធ្វើការឯណោះរាប់សិបឆ្នាំ20ឆ្នាំ30ឆ្នាំណែអត់មានប្រយោជន៍អត់មានតម្លៃអានឹងយើងត្រូវសួរមើលតើប្រមាណអ្នកអានឹងចំណុចទី1ចំណុចទី2 5000 ដុល្លារប្រិយមិត្តតើហេតុអីបានជាគេហ៊ានចំណាយលុយ5000ដុល្លារដើម្បីគ្រាន់តែចង់បានក្របខណ្ឌធម្មតានេះវាច្បាស់ជាវាមានប្រយោជន៍អីពីអានោះវិញហើយវាច្បាស់ជាកន្លែងរដ្ឋាភិបាលរបស់ហ៊ុនសែនហ្នឹងគឺជាកន្លែងរកស៊ីហើយប្រិយមិត្ត
ការរកស៊ីរបស់រដ្ឋាភិបាលវាខុសពីការរកស៊ីនៅទីផ្សារបងប្អូនយើងរកស៊ីនៅទីផ្សាររកស៊ីត្រឹមត្រូវតាមសមាជីវោបន្ទោះបីជាតថ្លៃគ្នាដែរអានេះគឺសមត្ថភាពគេលក់ណាឧទាហរណ៍ថាតំណែងមួយលក់ណែ50គេដាក់100យើងតថ្លៃទៅនៅសល់ត្រឹម70ឯអានេះសមត្ថភាពទោះយ៉ាងណាក៏បោកបោកក៏វាតាក់ទងការចរចាដែរមកនៅទីផ្សារគេលក់តាមធម្មតាគេដាក់តម្លៃអានេះគេរកស៊ីជាមួយអតិថិជនលុយណែបានលុយតំណែងទៅដល់ដៃប៉ុន្តែសួរថាណែដូចជារដ្ឋាភិបាលក្រសួងអីរកស៊ីនេះក្រសួងរកស៊ីតើរកស៊ីយ៉ាងម៉េចហ្នឹងអាហ្នឹងមិនយកតួនាទីយកតំណែងហ្នឹងទៅកាន់កន្លែងខ្លាញ់ហើយទៅកាន់កន្លែងខ្លាញ់ហ្នឹងវាមានទៅធ្វើទៅរកស៊ីស្របច្បាប់ឯណាមិនទៅតំណែងដល់ដៃជាមួយអតិថិជនឯណាវាអត់មានវាទៅធ្វើម៉េចទៅអាហ្នឹងទៅបងប្អូនដឹងហើយបាទបងប្អូនដឹងហើយដូចគេធ្វើការស៊ើបអង្កេតអីចឹងទៅបាទមានអ្នកខ្លះធ្វើការនឹង30ឆ្នាំបងប្អូន30ឆ្នាំនឹងនៅទើត្រឹមនឹងហើយសមត្ថភាពវិញបើយើងនិយាយទៅថាខ្ពស់មិនអន់ទេប៉ុន្តែទើវាទៅអត់រួចណាដោយសារតែវាអត់មានទី1អត់មានខ្មែរហៅថាខ្សែទី2អត់មានលុយបុកបើធ្វើដោយចំដាច់ទៅជួបពិតប្រកបណាអានឹងមនុស្សសบายចិត្តច្រើនណាណាមនុស្សគេនឹងសบายចិត្តច្រើនណាអានឹងមួយទៀតយើងគ្រាន់តែមើលក្របខណ្ឌធម្មតា5000ដុល្លាររឿងរឿងធ្ងន់ធ្ងររឿងរត់ការក្របខណ្ឌហ្នឹងធ្ងន់ធ្ងរមែនទែនហើយដល់មាននរណាប្រតិកម្មសោះបងប្អូនអត់មាននរណាប្រតិកម្មទៅប្រតិកម្មខ្ទើយទៅវិញណាទៅចេញមុខដេញចាប់ខ្ទើយទៅវិញអាហ្នឹងវាគាត់ទៅមនុស្សគេហៅថាមនុស្សកប៉ិកប៉ុកហ៎បងប្អូនអារឿងជាតិប្រពន្ធណានៃអត់នាំគ្នាយកមកនិយាយទៅនិយាយអារឿងបៃលុកបៃលោថាជារឿងជាតិទៅវិញអារឿងជាតិទៅជារឿងកប៉ិកប៉ុកអារឿងកប៉ិកប៉ុកវាទៅជារឿងជាតិណែចុះខ្ញុំដាក់សំណួរថាម្នាក់គីមលីអ៊ីវចុះតម្រាំតែផ្កាយមួយតើវាតម្លៃប្រមាណទៅម្នាក់បើគ្រាន់តែក្របខណ្ឌធម្មតាទៅមានសាក់ណាបងប្អូនចឹងជឿសាក់មួយហ្នឹង5000ណាបាទហើយចុះតម្រាំផ្កាយមួយប្រមាណ10000ទៅផ្កាយមួយវាមិន50000ដែរផ្កាយ2វាមិន100000ដែរផ្កាយ3វាមិន3នេះហើយអ្នក5 100000ណាផ្កាយ4ហ្នឹងអាហ្នឹងបែបសង្ស័យថាធ្ងន់ធ្ងរមែនទែនវាចប់អេវ៉ាំងតែមកបើយោងតាមពាក្យមិនដឹងនឹងពិតប្រកបហើយបើសិនជាតឡាការស្រាវជ្រាវទៅឃើញមានការរត់ការក្របខណ្ឌចឹងមែនណាអាហ្នឹងគឺមិនល្អទេបាទមិនល្អទេឧត្តមពេជ្របាទប្រិយមិត្តអាហ្នឹងគឺជាគ្រឿងក្លែងទី1គ្រឿងក្លែងទី2ចម្រុងនឹងនៅជាទីសេងមានគេ short screen រឿងបិញថិញឡើង the camera daily ទីថាម៉ួយប្រចាំ the camera daily ហើយមានគាត់ផ្ញើសារមកសួរខ្ញុំថាលោកគ្រូគិតអាម៉េចមែនទេរឿងបិញថិញនេះឡើង the camera daily ជាមួយថ្ងៃហ្នឹងគេថាជាមួយពីណាទេជាមួយប៉ាងសខឿនខ្ញុំក៏តបគាត់ទៅវិញខ្ញុំថាទេទៅរឿង EBA មានឯពាក់ព័ន្ធជាមួយបិញថិញបងប្អូនមែនទេហងសវណ្ណរីរឿង EBA ទៅសួរបិញថិញឈួតសុតហ្មងបិញថិញមិនមែនជាអ្នកកំណត់ជោគវាសនារឿង EBA ណា EBA គឺជាអ្នកកំណត់ជោគវាសនាគឺសហភាពអឺរ៉ុបនិងហ៊ុនសែនតពីអ្នកហ្នឹងតាណាហើយសហភាពអឺរ៉ុបបាញ់ឈ្មោះទៅលើហ៊ុនសែនហ្នឹងឯងរឿងបើសិនជាសួរថាអញ្ចេះវាត្រូវណាបើសិនជាយើងយកអានេះមកវិភាគសាថាតើហេតុអីបានជាបិញថិញហ្នឹងមកក្បាល100000
វាមានតម្លៃថ្លៃជាងក្រុមអាចជួលជ្រើមមួយក្បាល30,000ក្រុមអាចជួលជ្រើមវាខុសពីក្រុមអាត្រាំត្រូវថ្ងៃនេះនិយាយលេងតិចចុះក្រុមអាត្រាំត្រូវគឺក្រុមរបស់គណៈបកប្រជាជនបញ្ជូនមកវាយប្រហារហែកបបែកបបាក់ឬក៏មនុស្សល្ងីល្ងើល្ងងខ្លៅដើរទៅចូលផ្លូវបបែកបបាក់ដោយមិនដឹងខ្លួនហើយគេតែងតែសោតកំណាប់ត្រឹមត្រូវគេអត់ហ៊ានថាគេសង្គ្រោះជាតិគេនិយាយខ្លាចគេថាតែគេថាអានឹងនឹងវាខុសណាគេនិយាយធ្វើកដាលផងខាងផងឆ្វេងផងអានឹងក្រុមមកត្រឹមត្រូវដល់តែក្រុមមកជ្រួលជ្រើមគឺជាក្រុមដែលមានចេតនាលក់ក្បាលត្បុលតាមទ្វារជើងហ៊ុនសែនដើម្បីចូលធ្វើនយោបាយអានឹងក្រុមនឹងឥឡូវបើសិនជាចេះដាក់សំណួរតែ2ទេបើសិនជាខ្ញុំនេះអីណាមិនបាច់ទៅនិយាយច្រើនទេថាចុះហេតុអីបានជាក្បាលបិញធិញនឹងវា100,000ឯចំណែកក្បាលអ្នកចូលធ្វើនយោបាយជាមួយហ៊ុនសុំហ៊ុនសែននឹងមកតាក់ដួងវាតា30,000អានឹងឆ្លើយថាម៉េចឆ្លើយទៅណាទីប្របត់មុខស្រស់សំណួរទី1សំណួរទី2សួរថាតើបិញធិញនឹងចង់ការពារ EBA ឬក៏ចង់ឲ្យបាត់ EBA ណាអានឹងតែប៉ុណ្្នឹងភាសា logic ភាសាសច្ចធម៌បច្ចុប្បន្ននឹងណា EBA ឬមិន EBA បើគាត់ចង់ការពារ EBA គាត់ត្រូវតែខិតខំធ្វើយ៉ាងណាដើម្បីឲ្យ EBA នៅជាមួយប្រជាជនហើយធ្វើដូចម្ដេចដើម្បីការពារ EBA ហើយដើម្បីការពារ EBA ត្រូវបន្តឃុំខ្លួនកម្មសខាត្រូវរំលាយគណៈបក្សសង្គ្រោះជាតិត្រូវទៅជេរសំរងស៊ីអានឹងការពារ EBA បានអត់ទេហើយបើការពារ EBA ទៅនិយាយថាអត់ EBA ក៏កម្ពុជារឹងមាំអានឹងវាមានអីបើគាត់និយាយថាការពារ EBA យើងត្រូវសួរថាការពារម៉េចបើគាត់ថាមិនការពារ EBA ទៅអានឹងអត់ច្បាស់ចេះចឹងមកទៅវិភាគឯណាវិញឆ្ងាយហើយនិយាយមួយម៉ោងស្មើអសនតារានិយាយ2 3ម៉ាត់ណាឥឡូវយើងមើលខ្ញុំនិយាយ2 3ម៉ាត់ហ្នឹងក្របដណ្ដប់អត់ទាំងអស់ហើយច្បាស់អត់តែមានស្អីសង្ស័យផងបងប្អូនសួរតែ2សំណួរហ្នឹងទៅការពារ EBA ឬមិនការពារណាបើការពារធ្វើម៉េចឲ្យកូនសោនៅហ៊ុនសែនទៅហើយបើការពារ EBA អាហ្នឹងត្រូវទៅរោមមុខហ៊ុនសែនបើណែការពារ EBA អ្នកឯងនៅជាមួយសហភាពអឺរ៉ុបអត់បើនៅជាមួយសហភាពអឺរ៉ុបសហភាពអឺរ៉ុបថាម៉េចសហភាពអឺរ៉ុបថាស្ដារលទ្ធិប្រជាធិបតេយ្យអានឹងមានប៉ុណ្ណឹងហើយទៅនិយាយទៅប៉ែអីច្រើនម៉េះតែប៉ុណ្ណឹងទេបាទនឹងនិយាយទៅខ្ញុំគ្រឿងក្លែមមាន2នេះបាទប្រកៅមរតកនិងទេវវត្តមុខស្រស់ថៃលីថៃស៊ីឡុងប្រិយមិត្តយើងឈានចូលប្រធានបទទី1ដែលជាប្រធានបទសំខាន់គឺប្រធានបទថ្មីថ្មីនេះនៅប្រទេសថៃមានការរំលាយគណៈបកណាបគណៈបកស្អីខ្ញុំភ្លេចឈ្មោះហើយប៉ុន្តែគណៈបកនោះគឺមាននានាការទៅនឹងថាក់ស៊ីនស៊ីណវត្រាហើយថ្ងៃនេះត្រូវបានធម្មនុញ្ញថៃរំលាយពេលនោះគណៈបកប្រជាជនបានក៏ក្រើកហើយគេចាប់ផ្ដើមបោះនៅពាក្យសម្ដីដូចតទៅនេះគេថាហេតុអីបានជាអាមេរិកមិនណាថ្កោលទោសថៃដែលរំលាយគណៈបកហេតុអីបានជាសហគមន៍អន្តរជាតិមិនកោតទោសចំពោះថៃហេតុអ្វីបានជា EBA និង EU មិនកោតទោសចំពោះថៃថាថៃរំលោភសិទ្ធិមនុស្សថាថៃបំផ្លាញលទ្ធិប្រជាធិបតេយ្យចម្លើយសំណួរនេះងាយឆ្លើយបំផុតខ្ញុំជូនជាគំនិតទៅដល់ប្រិយមិត្តបាទខ្ញុំជូនជាគំនិតទៅដល់ប្រិយមិត្តក្នុងការឆ្លើយសំណួរនេះដោយខ្ញុំលើកនៅហេតុផល5យ៉ាងហើយហេតុផល5យ៉ាងនេះគឺប្រិយមិត្តមើលឃើញទៅវាខុសគ្នាស្រឡះ
ដូចមេឃនឹងដីសេងធារានិងលក្ខណៈប៉ាន់អញ្ចឹងប្រិយមិត្តមុននឹងខ្ញុំឈានចូលទៅដល់ហេតុផល5យ៉ាងឆ្លើយទៅនឹងសំណួររបស់គណៈបកប្រជាជននេះប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូមតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តពេជ្រសុបិននិងសត្វអន្ទ្រីបាទឥឡូវជួយរំលឹកសំណួរម្ដងទៀតដើម្បីឲ្យប្រិយមិត្តយើងបន្ត share ព្រោះនេះសំខាន់ប្រិយមិត្តសំខាន់មែនទែនកន្លែងហ្នឹងឥឡូវប្រទេសថៃរំលាយគណៈបកមួយដូចនៅខ្មែរដែលធ្វើឲ្យគណៈបកប្រជាជនដាក់នៅសំណួរ3សំខាន់សំខាន់ថាហេតុអីបានជាអាមេរិកមិនថាប្រទេសថៃរំលាយរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យសំណួរទី1សំណួរទី2ហេតុអ្វីបានជា EU មិនផ្ដាច់ EBA នៅក្នុងប្រទេសថៃសំណួរទី3ហេតុអ្វីបានជាសហគមន៍អន្តរជាតិមិនថាប្រទេសថៃរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសថៃចម្លើយមាន3សំខាន់សំខាន់ទី1ប្រិយមិត្តស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសថៃគឺខុសគ្នាដូចមេឃទាំងដីទី1បាននិយាយអំពីសេដ្ឋកិច្ចចម្លើយហេតុអីបានជាសហភាពអឺរ៉ុបសហរដ្ឋអាមេរិកមិនដាក់ទណ្ឌកម្មមិនផ្ដាច់សេដ្ឋកិច្ចនៅលើប្រទេសថៃសេដ្ឋកិច្ចប្រទេសថៃគឺស្មើជាមួយនឹងពិភពលោកសេដ្ឋកិច្ចរបស់កម្ពុជាគឺរស់ពឹងទៅលើជំនួយអនុគ្រោះពន្ធដើម្បីប្រកួតប្រជែងជាមួយនឹងសេដ្ឋកិច្ចពិភពលោកនៅប្រទេសថៃអត់មានការអនុគ្រោះពន្ធទេមានន័យថាទំនិញថៃដែលផលិតលក់នាំចេញមកអឺរ៉ុបមកអាមេរិកឬជុំវិញពិភពលោកគឺបង់ពន្ធប្រកួតប្រជែងទីផ្សារតាមធម្មតាឯចំណែកកម្ពុជាមិនទាន់ធ្វើយ៉ាងដូច្នោះបានទេអានឹងកត្តាសេដ្ឋកិច្ចកត្តាសេដ្ឋកិច្ចទី2ប្រទេសថៃបើយោងតាមដែលខ្ញុំចាំប្រភពមិនច្បាស់ហ្នឹងគឺថៃបានដោះបំណុលរួចហើយគេមានភាពឯករាជ្យខាងសេដ្ឋកិច្ចណាចំណែកនៅក្នុងប្រទេសកម្ពុជាបំណុលវាន់កជាពិសេសគឺបំណុលចិនដែលប្រជាជនកម្ពុជាក្នុងម្នាក់ជំពាក់បំណុលកើតមករាប់លានរាប់ពាន់ដុល្លារថៃអត់មានទេអញ្ចឹងបើអ្នកឯងទៅនិយាយថាហេតុអីបានជាពិភពលោកមិនដាក់គំនាបសេដ្ឋកិច្ចទៅប្រទេសថៃមិនដកទាត់មិនដាក់ទណ្ឌកម្មដាក់យ៉ាងម៉េចដកយ៉ាងម៉េចវាអត់មានផងបើថៃវាអត់មាន EBA ណាថៃវាអត់មាន GSP ណាបានអីអញ្ចឹងឥឡូវនេះសហភាពអឺរ៉ុបកំពុងតែធ្វើឲ្យកម្ពុជាដូចថៃណាទៅដូចថៃមានន័យថាគេអត់ជួយគេដកអា EBA នឹងឡើងវិញគេដកអា GSP ឡើងវិញឲ្យអ្នកឯងបង់ពន្ធធម្មតាសូម្បីតែហ៊ុនសែនក៏គាត់ធ្លាប់ថាដែរបើតើបើឲ្យបង់ពន្ធដោយថាពីមុនហ្នឹងយើងចំណេញអំពីការបង់ពន្ធក្នុងមួយឆ្នាំ600លានដុល្លារបូកជាមួយ GSP ហ្នឹង400លានដុល្លារក្នុងមួយឆ្នាំ1000លានដុល្លារអាហ្នឹងយើងចំណេញអំពីសហភាពអឺរ៉ុបនិងអាមេរិកអញ្ចឹងអ្នកឯងបង់ពន្ធ1000លានដុល្លារទៅហើយប្រិយមិត្តណាអាហ្នឹងវាខុសគ្នាត្រង់ហ្នឹងតាអញ្ចឹងបើយើងត្រឡប់មើលវិញថាតើបើសិនជាក្រុមហ៊ុននីមួយក្រុមហ៊ុនកាត់ដេសិតតែមានភាគហ៊ុនក្រុមគ្រួសារតកូលហ៊ុនហ៊ុនសែនគាត់ខ្វល់ពីទ្រព្យសម្បត្តិរបស់គាត់តើមិនខ្វល់ពីប្រជាជនទេជួនកាលណែពុនទាំងអស់ហ្នឹងហ៊ុនសែនលក់ទៅឲ្យយួនលក់ទៅឲ្យចិនផង
អ្វីទៅដែលហៅថាលក់ទៅឲ្យយួនលក់ទៅឲ្យចិនឧទាហរណ៍ថាការអនុគ្រោះពន្ធនឹងវាមានប្រព័ន្ធពុករលួយនៅក្នុងក្រសួងវាមានប្រព័ន្ធពុករលួយនៅក្នុងក្រសួងពាណិជ្ជកម្មនៅក្នុងក្រសួងការងារបាទនេះគេលក់អាអនុគ្រោះពន្ធទៅឲ្យយួនទៅមានន័យថារោងចក្រផលិតនៅស្រុកយួនចិនវាមកធ្វើរោងចក្រផលិតនៅស្រុកយួនចិនវាមកធ្វើរោងកក្រផលិតនៅស្រុកថៃចិនវាធ្វើរោងចក្រផលិតនៅស្រុកចិនឯណោះផលិតស្រុកចិនឯប៉ុន្តែវាបោះពុំថា made in cambodia វាបោះពុំថាផលិតនៅក្នុងប្រទេសកម្ពុជាមែនទេផលិតនៅក្នុងប្រទេសកម្ពុជាហើយដល់តែអាខ្មែរយើងហ្នឹងវាមានបានអីអនុគ្រោះពន្ធមែនប៉ុន្តែអាពន្ធហ្នឹងគ្រាន់តែហ៊ុនសែនគាត់លក់គ្រាន់តែក្រុមគ្រួសារបាក់ពួកហ៊ុនសែនហ្នឹងយើងឧទាហរណ៍ទេឧទាហរណ៍ថាច្រកហ្នឹងមានណាអាចលក់ទៅឲ្យយួនលក់ទៅឲ្យនៅថៃលក់ទៅឲ្យបងខ្លះនេះលក់ទៅឲ្យចិនទៅផលិតនៅក្រៅប្រទេសដាក់ផលិតនៅក្នុងប្រទេសកម្ពុជានាំទៅអនុអត់យកពន្ធមិនអត់យកពន្ធខ្មែរអត់យកពន្ធចិនអត់យកពន្ធយួនអាហ្នឹងរឿងករណីសេដ្ឋកិច្ចដែលខ្ញុំឲ្យប្រិយមិត្តមើលឲ្យឃើញច្បាស់ថាប្រៀបធៀបទៅគឺសេដ្ឋកិច្ចខ្មែរនិងសេដ្ឋកិច្ចថៃខុសគ្នាស្រឡះអញ្ចឹងត្រូវឆ្លើយសំណួរថាចុះហេតុអីបានជា EU មែនទេហេតុអីបានជាអាមេរិកមិនដកទណ្ឌកម្មចុះថៃគាត់មានទណ្ឌកម្មថៃគាត់មានណាជំនួយណាគាត់មានអាខ្មែរយើងមកចង់ធ្វើដូចថៃធ្វើទៅមួយឆ្នាំយើងត្រូវចំណេញ1000លានវាត្រូវបាត់តែ1000លានហ្នឹងហើយបើសិនជាបាត់អាហ្នឹងពួករោងចក្រអីហ្នឹងវាអត់ចំណេញវាមិនត្រឡប់ទៅប្រទេសដូចដើមវិញរឿងឆ្ងាយណាហើយអញ្ចឹងហើយវានាំឲ្យបាត់បង់ការងារបាត់បង់ការងារពីព្រោះការអនុគ្រោះពន្ធហ្នឹងនៅក្នុងប្រទេសកម្ពុជាមិនមែនសំដៅតែលើកម្មករទេគឺអ្វីទាំងអស់លើកលែងតែអាវុធមានតែ EBA មានតែ everything មានតែ everything but arms មានន័យថាគ្រប់មុខទំនិញលើកលែងតែអាវុធខ្មែរមានមុខអាវុធណាលក់មកឲ្យអឺរ៉ុបមានតែទិញអាវុធពីអឺរ៉ុបពីអាមេរិកទៅវិញអាហ្នឹងរឿងមួយប្រិយមិត្តក្រាន់តែក្រឡេកឃើញហ្នឹងណាគឺខុសគ្នាស្រឡះពីថៃណាករណីទី2គឺកត្តាច្បាប់អន្តរជាតិញែកឲ្យច្បាស់ថៃអត់មានជាប់ពាក់ព័ន្ធជាមួយច្បាប់អន្តរជាតិទេប្រទេសកម្ពុជាមានជាប់ពាក់ព័ន្ធជាមួយនឹងសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991ដែលមានប្រទេស18ជាម្ចាស់ហត្ថលេខីក្នុងនោះមានសហរដ្ឋអាមេរិកនិងថៃដែលធានាអំពីសន្តិភាពអធិបតេយ្យភាពបូរណភាពទឹកដីលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅកម្ពុជាហើយសន្ធិសញ្ញាអន្តរជាតិមិនដែលសាបសូន្យទេដរាបណាប្រទេសនោះជាប់សន្ធិសញ្ញាអន្តរជាតិហើយបានដឹកនាំប្រទេសដើរផ្ទុយពីសន្ធិសញ្ញាអន្តរជាតិអញ្ចឹងបើកម្ពុជាជាប់សន្ធិសញ្ញាអន្តរជាតិមានន័យថាអន្តរជាតិនេះសហភាពអឺរ៉ុបចំនួននេះសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកអាចលូកដៃបានព្រោះនេះឯងចុះហត្ថលេខារួមគ្នាថាឥឡូវខ្ញុំសួរដូចជាយើងដោះស្រាយវិបត្តិប្រាសាទព្រះវិហារអាហ្នឹងមិនយើងដោះស្រាយតាមសន្ធិសញ្ញាអន្តរជាតិអានៅទីក្រុងឡាអេយើងមិនមែនដោះស្រាយតែម្នាក់ឯងណាបើយើងដោះស្រាយតែម្នាក់ឯងថៃមិនវិព្រមប្រគល់នៃប្រាសាទព្រះវិហារទៅឲ្យវាដោយសារតែច្បាប់អន្តរជាតិថៃមិនអាចប្រកែកបានទេឃើញទេហើយថៃមិនអាចអនុម័តថាឯងអញត្រូវទៅយកប្រាសាទព្រះវិហារអត់បានទេដោយសារថៃត្រូវគ្រប់អន្តរជាតិដោយសារតែសម្ដេចព្រះសីហនុប្តឹងទៅឡាអេអញ្ចឹងបើកាលណាជាប់ជាមួយនឹងសន្ធិសញ្ញាណាអន្តរជាតិគឺវាត្រូវដោះតាមអន្តរជាតិហើយអន្តរជាតិត្រូវលូកដៃសំបីតែសង្គ្រាមមកប្រើនៅប្រាសាទព្រះវិហារក៏ហ៊ុនសែនធ្វើរឿងពីរយ៉ាង
ែនទេធ្វើរឿងអីទី1គឺហ៊ុនសែនកំណត់ទៅក្រមព្រឹក្សាប្តឹងទៅក្រមព្រឹក្សាអង្គការសហប្រជាជាតិឲ្យជួយអន្តរាគមន៍ថាថៃឈ្លានពានអានេះហ៊ុនសែនបានធ្វើប៉ុន្តែអង្គការសហប្រជាជាតិបានឲ្យឆ្លើយតបវិញថាសូមឲ្យភាគីទាំងពីរជជែកអានេះមួយច្បាស់បាទចំណុចទី2ហ៊ុនសែនមិនហៅនំហុងមិនដឹកនាំប្រតិភូមកក្រុងឡាអេដើម្បីឲ្យតឡាការក្រុងឡាអេប្រកាសសាលក្រមឡើងវិញហើយតឡាការក្រុងឡាអេបានប្រកាសសាលក្រមទាំងថៃមេធាវីក្រមមេធាវីថៃក៏ទៅក្រមមេធាវីខ្មែរក៏ទៅទៅជុលគ្នានៅអន្តរជាតិតើអានឹងហេតុអីបានជាថៃក៏ទៅអន្តរជាតិខ្មែរយើងក៏ទៅអន្តរជាតិអ្ហ៎មិនក៏ថៃវាមិនខ្វល់ទៅអ្ហ៎មិនក៏ខ្មែរមិនខ្វល់ទៅដោយសារតែវាជាប់សន្ធិសញ្ញាអន្តរជាតិអញ្ចឹងបើវាជាប់សន្ធិសញ្ញាអន្តរជាតិត្រូវដោះដោយអន្តរជាតិប្រទេសថៃបើយើងនិយាយអំពីស្ថានភាពនយោបាយអត់ជាប់សន្ធិសញ្ញាអន្តរជាតិទេនយោបាយលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាគឺជាប់សន្ធិសញ្ញាអន្តរជាតិគឺ23ដុល្លារ1991ប៉ាប់លីប៉ាប់លើវាទៅប្រៀបធៀបទៅប្រទេសទៅផ្ដាស់ច្បាស់ប្រិយមិត្តស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់គឹមវាសនាកើតគូក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តណាប់មិនខេចអត់ប្រយោជន៍ទេមានតែប្រយោជន៍ស្អីមានប្រយោជន៍អីទេមែនអានឹងច្បាស់ពីនឹងចំណុចទី3រឿងអីរឿងកងទ័ពបើទៀតនេះខ្ញុំសរុបមកវិញពីព្រោះមានប្រិយមិត្តយើងខ្លះមែនទេគាត់អាចចូលទស្សនាក្រោយរឿងកងទ័ពនៅប្រទេសខ្មែរនិងនៅប្រទេសថៃខុសគ្នានៅប្រទេសថៃកងទ័ពជារបស់ព្រះមហាក្សត្រជារបស់ប្រជាជនការពារប្រជាជនថៃនៅកម្ពុជាកងទ័ពជារបស់ក្រុមគ្រួសារហ៊ុនសែនការពារក្រុមគ្រួសារហ៊ុនសែនខុសគ្នាមេឃទាំងដីបងប្អូនខុសគ្នាមេឃទាំងដីនៅប្រទេសថៃកងទ័ពការពារព្រំដែនស្ដាប់បញ្ជាបកូណាហើយគ្រប់គណៈបកទាំងអស់ត្រូវបានកងទ័ពរំលាយហើយកងទ័ពកាន់អំណាចហើយគ្រប់គណៈបកទាំងអស់ត្រូវបោះឆ្នោតសារឡើងវិញទោះបីជាមានបកមួយរំលាយមែនប៉ុន្តែកងទ័ពអត់ចូលទៅបោះឆ្នោតទេណាឥឡូវនៅក្នុងប្រទេសកម្ពុជាកងទ័ពវាជារបស់ហ៊ុនសែនណាការពារក្រុមគ្រួសារហ៊ុនសែនមិនមែនជារបស់ព្រះមហាក្សត្រការពារជាតិអីណាឥឡូវយើងមើលសួរថាតើនៅប្រទេសថៃណាគេដែលមានកងទ័ពយកទៅយាមដីចិនទេយកទៅយាមសម្បទានទេយកកងទ័ពនឹងទៅវាយអនុវត្តសាលិកាតឡាការដូចនៅកំពង់សោមនេះអត់ដែលមានទេអត់ដែលមានទេកងទ័ពគឺការពារជាតិនិងប្រជាជនហើយស្ដាប់បញ្ជាព្រះមហាក្សត្រចុះកងទ័ពស្រុកយើងខុសគ្នាបងប្អូនបើសិនជាស្ថានភាពនៅប្រទេសថៃណាកងទ័ពប្រទេសថៃគឺជាកម្មសិទ្ធិរបស់ក្រុមគ្រួសារនរណាម្នាក់ហើយកងទ័ពនឹងជាក្រុមគ្រួសារនរណាម្នាក់ប្រទេសថៃខ្លាំងជាងយើងនៅលើពិភពលោកយើងនេះអត់ដែលមានប្រទេសណាមានប្រវត្តិតស៊ូមានប្រវត្តិនៅគេហៅថាធ្វើបដិវត្តិខ្លាំងជាងថៃថៃលេខ1នៅលើពិភពលោកខាងគេហៅថាខាងរដ្ឋប្រហារបើយើងដើរខុសបន្ទាត់ប្រជាជនថៃយល់ច្បាស់ណាស់បើថាបើថៃអត់ទាំងអស់តើបើកងទ័ពរំលាយគណៈបករំលាយទាំងអស់តើអកណបថាស៊ីនក៏រលាយអភិសិទ្ធក៏រលាយណាក៏រលាយវាឆាចោលទាំងអស់ឥឡូវខ្មែរបើចង់ប្រៀបធៀបដោយថៃធ្វើដោយថៃទៅអកណបសង្គ្រោះជាតិក៏ឆាចោលអកណបជួងក៏ឆាចោលអកណបប្រជាជនក៏ឆាចោលឲ្យវាខ្ទេចខ្ទីទាំងអស់ហើយឲ្យកងទ័ពទៅព្រះមហាក្សត្រឲ្យព្រះមហាក្សត្រនៅបញ្ជាកងទ័ពឲ្យកាន់អំណាចមក
អាហ្នឹងបានវាដូចថៃប៉ុន្តែយើងកងទ័ពជាកម្មសិទ្ធិរបស់ក្រុមគ្រួសារហ៊ុនសែននិងបម្រើហ៊ុនសែនទៅប្រកាសទាំងអស់សិទ្ធិទៅប្រកាសបដិញ្ញាការពីហ៊ុនសែនមិនមែនប្រកាសបដិញ្ញាការពីជាតិទេណាអញ្ចឹងបានជាសំរងស៊ីគាត់មើលឃើញចំណុចខុសកន្លែងហ្នឹងគាត់ថាប្រទេសយើងមិនអាចយកកងយុទ្ធពលខេមរៈភូមិន្ទនិងយកនៅកងកម្លាំងប្រដាប់អាវុធប៉ូលីស PMA ទៅការពីគ្រួសារបានទេត្រូវយកមកការពីជាតិនិងប្រជាជនហើយបើថាហ៊ុនសែនជាតិចប់ហើយបើហ៊ុនសែនជាតិបើស្អើដែល10ឆ្នាំក្រោយឬក៏មួយឆ្នាំក្រោយនេះតាមធម៌ពុទ្ធហ៊ុនសែនគាត់ស្លាប់បាត់ទៅអានេះមិនជាតិស្លាប់បាត់ទេទៅការពីស្អីវាខុសគ្នាត្រង់ហ្នឹងប្រិយមិត្តចំណុចទី3គឺខុសគ្នាត្រង់កងទ័ពហ្នឹងបាទប្រទេសថៃទោះយ៉ាងណាក៏វានៅតែជារបស់ព្រះមហាក្សត្រនិងរបស់ប្រជាជនអញ្ចឹងប្រជាជនក៏អត់ខ្វល់ទេនេះអញ្ចឹងប្រទេសខ្មែរកងទ័ពគឺជារបស់ហ៊ុនសែននិងការពារក្រុមគ្រួសារហ៊ុនសែនប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ហ៊ុនសែនមិនមែនជាកម្មសិទ្ធិរបស់ប្រជាជនទេកុំច្រឡំបច្ចុប្បន្នណាប្រិយមិត្តកងទ័ពនេះកម្ពុជាបច្ចុប្បន្នត្រូវបានហ៊ុនសែនចាត់ទុកជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់គាត់តពូចតវងតកូលខុសទាំងស្រុងកត្តាទី4ណាម្ដងទៀតកត្តាទី1គឺសេដ្ឋកិច្ចឯករាជ្យនៅថៃថៃបំពេញធម្មតាកត្តាទី2គឺច្បាប់អន្តរជាតិកត្តាទី3គឺកត្តាកងទ័ពកត្តាទី4គឺកត្តាបត់ចោតពាក់ព័ន្ធសេចក្ដីបត់ចោតពាក់ព័ន្ធប្រិយមិត្តកន្លែងនេះសំខាន់ណាស់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតម៉ារីយ៉ាទេពនិងសាយសុខាលីប្រទេសថៃរំលាយគណៈបកទោះយ៉ាងណាក៏ដោយអត់មានគណៈបកណាទៅរំលាយគណៈបកណាទេគណៈបកទាំងអស់គឺនៅអត់មានការអំណាចទេបច្ចុប្បន្នយោធាការអំណាចគឺក្រៅបាត់ប្រឆាំងរដ្ឋធម្មនុញ្ញដោយឲ្យទាញរាជវង្សចូលទៅប្រឡូកក្នុងនយោបាយអញ្ចឹងឥឡូវយើងមើលទំហំរង្វង់មើលអត់មានពាក់ព័ន្ធជាមួយអាមេរិកអត់មានពាក់ព័ន្ធជាមួយអាល្លឺម៉ង់អត់មានពាក់ព័ន្ធជាមួយនឹងអន្តរជាតិឯណាឥឡូវយើងមើលបទចោទរបស់ហ៊ុនសែនកឹមសុខាក្បត់ជាតិគណៈបកសង្គ្រោះជាតិរំលាយដោយសារតែកឹមសុខាក្បត់ជាតិខុបខិតជាមួយបរទេសផ្ដួលរំលំរដ្ឋាភិបាលធ្វើបដិវត្តពណ៌ហើយហ៊ុនសែនថ្មីថ្មីបានបណ្ដេញអង្គការ NDI របស់សហរដ្ឋអាមេរិកដោយចោទថា NDI ផ្ដល់មធ្យោបាយធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលហើយហ៊ុនសែនចោទអាមេរិកនិងអាល្លឺម៉ង់ជាពិសេសតាមរយៈអង្គការ Conrad របស់អាល្លឺម៉ង់អញ្ចឹងវាពាក់ព័ន្ធដូច្នេះបានជាប្រិយមិត្តយើងប្រជាជនកម្ពុជាទូទាំងប្រទេសជាពិសេសអ្នកក្រៅប្រទេសត្រូវតែធ្វើមហាបាតកម្មទូទាំងពិភពលោកនៅស្ថានទូតអាមេរិកណាដើម្បីទាមទារឲ្យអាមេរិកទទួលខុសត្រូវចំពោះការចោទរបស់ហ៊ុនសែនព្រោះឥឡូវថៃអត់មានបានទៅចោតអាមេរិកទេណាថៃអត់មានបានទៅចោតអាល្លឺម៉ង់ណាដូច្នេះអាមេរិកអាល្លឺម៉ង់អន្តរជាតិគេអត់មានត្រូវការទៅលូកដៃប៉ះជាមួយថៃទេអានឹងចំណុចនេះពិសេសប្រិយមិត្តណាអត់មានត្រូវការទៅលូកដៃប៉ះជាមួយថៃទេប៉ុន្តែហ៊ុនសែនបានចោតកឹមសុខានៅគណៈបក្សសង្គ្រោះជាតិថាជាជនក្បត់ជាតិខុបខិតជាមួយនឹងអាមេរិកនិងអាល្លឺម៉ង់អន្តរជាតិទៅផ្ដួលរំលំរដ្ឋាភិបាលអញ្ចឹងអាមេរិកត្រូវតែលាងសម្អាតឲ្យស្អាតលោកសុកអេសានគាត់ថាអេគណៈបកប្រជាជនមិនដែលថាទេហុតកម្មសិក្ខាតើទេថាប៉ុន្តែអ្នកឯងយងសម្ដីកម្មសិក្ខាហ្នឹងទៅជឿសម្ដីកម្មសិក្ខាមានន័យថាអ្នកឯងចោតហើយអ្នកឯងទៅបណ្ដេញអង្គការ NDI ទៅបណ្ដេញវិសុអាស៊ីសេរីទៅបណ្ដេញវិសុនៃ VOA ទៅចាប់បុគ្គលិកវិសុអាស៊ីសេរីរបស់អាមេរិកកាន់តដាក់គុកហើយទៅចាប់
ជន់ចិត្តបុតបាទដោយសារគាត់កិច្ចខ្លួនផុតអញ្ចឹងអាទាំងអស់ហ្នឹងជាភស្តុតាងមួយបញ្ជាក់ថាអាមេរិកត្រូវតែលូកដៃជាដាច់ខាតត្រូវតែលូកលាងឲ្យស្អាតបើសិនអាមេរិកអត់លូកដៃទេម៉េចអញ្ចឹងមានន័យថាគណៈបក្សសន្ធិសញ្ញារលាយកម្មសិក្សាជាប់គុកដោយសារអាមេរិកហើយដើម្បីចូលទៅក្នុងនឹងខ្ញុំជឿថាប្រជាជនកម្ពុជាទូទាំងប្រទេសនឹងណែសុំអន្តរាគមន៍ពីសហរដ្ឋអាមេរិកឲ្យលាងឲ្យស្អាតនៅក្នុងចំណុចនេះចំណុចទី4ចំណុចទី5គឺចំណុចឯករាជ្យភាពចំណុចឯករាជ្យភាពប្រទេសកម្ពុជាបើប្រៀបធៀបទៅប្រទេសថៃសួរថាតើចិនទៅកឡុកថៃបានទេអត់បានទេតើភូមាទៅកឡុកថៃបានទេអត់បានទេតើយួនទៅកឡុកថៃបានទេអត់បានទេចុះខ្មែររាល់ថ្ងៃហ្នឹងខ្មែររាល់ថ្ងៃហ្នឹងចិនកឡុកហ่ะយួនកឡុកយួនកឡុកទៅតាមព្រំដែនចិនកឡុកនៅលើវិស័យសេដ្ឋកិច្ចដោយសារតែហ៊ុនសែនទុនខ្សោយចិនមកធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះរហូតដល់លក់ក្រុងកំពង់សោមមួយទាំងមូលទៅឲ្យចិនប្រជាជនមូកទៅទៅដេកផ្ទះសំណាក់មកបន្ទុកតម្លៃ100ដុល្លារនៅក្នុងសិតតែកន្លែងកាស៊ីណូបនស្រីម៉ាសាលេងល្បែងបើកឡានបុកខ្មែរងាប់ចិនមកដើរទិញដីជនបរទេសដើរទិញដីខ្មែរលក់ដីទិញដែកអស់លុយទៅជាអ្នកសុំទីនអស់លុយទៅចាយលុយអស់អត់មានមុខរបររត់ទៅធ្វើការនៅស្រុកថៃធ្វើការអ្នកស្របច្បាប់ទៅក៏ធ្វើការបានមករស់ទៅអ្នកដែលខុសច្បាប់ទៅថៃបញ្ជូនមកវិញទៅទៅជាជក់គ្រឿងញៀនវាទៅជាចោលប្លន់វាទៅជាអនាថាវាទៅជាផ្ទះអញ្ចឹងអាចំណុចទី5ហ្នឹងវាប្រទេសថៃវាអត់មានទេគឺគេឯករាជ្យពិតប្រកបគេអត់យោងទៅលើឲ្យនរណាមកលូកដៃទេអត់មាននរណាមកលូកដៃទេអញ្ចឹងសរុបសេចក្តីមកវិញប្រិយជីវិតហ៊ុនសែនក៏អាចយកអានឹងទៅលោតហើយប្រិយជីវិតយកសម្ដីសោនតារានេះគឺខុសគ្នា5នឹងសារជាថ្មីម្ដងទៀតទី1មូលហេតុដែលសហគមន៍អន្តរជាតិមិនលូកដៃនេះប៉ះពាល់ចូលទៅក្នុងកិច្ចការរបស់ប្រទេសថៃដោយសារទី1បញ្ហាសេដ្ឋកិច្ចថៃគឺបងពុនស្មើអត់មានទទួលការអនុគ្រោះទេអញ្ចឹងខ្មែរបើចង់ដូចថៃគេដកឲ្យដូចថៃនឹងហើយបញ្ហាឯករាជ្យភាពសេដ្ឋកិច្ចបញ្ហាទី2គឺច្បាប់អន្តរជាតិថៃអត់មានពាក់ព័ន្ធជាមួយច្បាប់អន្តរជាតិទេគឺផ្ទៃក្នុងសុខស្អាតខ្ញុំលើកឧទាហរណ៍នេះកណាច្បាប់អន្តរជាតិត្រូវដោះដោយអន្តរជាតិដូចករណីប្រាសាទព្រះវិហារថៃក៏ត្រូវតែដោះមួយខ្មែរមិនដោះតែពីរនាក់ទេដោះអន្តរជាតិទៅឡាអេខ្មែរជាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមាន18ប្រទេសស្ដីអំពីលទ្ធិប្រជាធិបតេយ្យត្រូវដោះដោយអន្តរជាតិមិនអាចដោះតែហ៊ុនសែនម្នាក់ឯងចាប់កម្មសិក្សារកគុកបានទេអានឹងក៏ច្បាស់ទៅនឹងចំណុចទី3គឺបញ្ហាកងទ័ពកងទ័ពរបស់ថៃគឺជាកងទ័ពរបស់ព្រះមហាក្សត្រជារបស់ប្រជាជនបំរើប្រជាជនបំរើប្រទេសថៃការពារជាតិថៃកងទ័ពកម្ពុជាគឺជារបស់ហ៊ុនសែនបំរើក្រុមគ្រួសារហ៊ុនសែនការពារក្រុមគ្រួសារហ៊ុនសែនវាយដំប្រជាជនភ័ស្តុតាងជាក់ស្ដែងប្រើកងទ័ពយកកំភ្លើងទៅវាយប្រជាជននៅកំពង់សោមនិងបាញ់រះគ្រប់កន្លែងយកទៅហ៊ានទៅការពារដីចិនអានឹងវាខុសខុសគ្នាអញ្ចឹងប្រជាជនថៃគឺអត់ត្រូវការគឺអត់ត្រូវការមានសហគមន៍អន្តរជាតិទេវាអត់ពាក់ព័ន្ធផងចំណុចទី3ចំណុចទី4ចំណុចទី4គឺនិយាយអំពីឯករាជ្យភាពឯករាជ្យភាពឯករាជ្យភាពមានន័យថាថៃអត់មានទទួលឥទ្ធិពលពីចិនចិនមកកលុកមកធ្វើផ្ជុះធ្វើផ្គរមកធ្វើឲ្យបានបញ្ជារដ្ឋាភិបាល
បើកឡានខោម៉ូបើកឡានតាហ៊ានថៃបើកឡានបលិសថៃដូចស្រុកខ្មែរបានទេបើកឡានរាជការថៃអូងប់អត់មានទេចិននៅស្រុកថៃច្រើនជាងចិននៅស្រុកខ្មែរសារ៉ាអ៊ុំប៉ុន្តែគេខ្លាចថៃចិននៅស្រុកខ្មែរតិចជាងចិននៅស្រុកថៃប៉ុន្តែចិនជាស្ដាច់មកជន់ក្បាលខ្មែរអានឹងចំណុចទី5បាទគឺពាក់ព័ន្ធទៅនឹងបទចោតប្រទេសថៃគឺគេពាក់ព័ន្ធតែគណៈបកផ្ទៃក្នុងតែប៉ុណ្ណោះប្រទេសអត់មានទៅចោតអាមេរិកទៅចោតអាល្លឺម៉ង់នៅក្រៅខ្នងចឹងអត់ចាំបាច់អាមេរិកអាល្លឺម៉ង់លូកដៃចូលទេឯចំណែកហ៊ុនសែនចោតកម្មសិក្ខាក្បត់ជាតិពាក់ព័ន្ធជាមួយនឹងអាមេរិកពាក់ព័ន្ធជាមួយនឹងអាល្លឺម៉ង់អាល្លឺម៉ង់អង្គការខនរ៉ាត់ពាក់ព័ន្ធជាមួយនឹងអាមេរិកមែនទេគឺអង្គការ NDI ហើយនឹងប្រព័ន្ធអង្គការសង្គមស៊ីវិលដោយទទួលជំនួយពីអាមេរិកហ៊ុនសែនចាត់ដាក់គុកទាំងអស់អានឹងឯងជីផោះតាំងបញ្ជាក់ថាសហគមន៍អន្តរជាតិត្រូវតែលូកដៃជាដាច់ខាតទីច្បាប់អន្តរជាតិហើយអាមេរិកត្រូវតែលូកដៃជាដាច់ខាតអាមេរិកលូកដៃមិនឥឡូវខ្ញុំលើកតែករណី3ចំណុចទេទី1បណ្ដឹងអង្គការ NDI ចេញបណ្ដឹងអង្គការ NDI ពីនេះទូតមានការគាំទូតមានការបកស្រាយបាទណារបស់អាមេរិកទី2បណ្ដឹងវិសុអាមេរិក2ចេញគឺវិសុអាស៊ីសេរីនិងវិសុអា VOA ហើយថែមទាំងចាត់បុគ្គលិកវិសុអាស៊ីសេរីដាក់គុកទៅទៀតហើយជនច័ន្ទបុតជាប់បណ្ដឹងទៅទៀតទី3គឺចាត់មន្ត្រីអង្គការសង្គមស៊ីវិល5រូបដាក់គុករួមមានទាំងមន្ត្រីកោជបមួយរូបដោយហ៊ុនសែនយល់ថាមន្ត្រីអង្គការសង្គមស៊ីវិលទាំងអស់នោះគឺជាចារកម្មជាអាយ៉ងអាមេរិកបំរើអាមេរិកគ្រប់អង្គការណាដែលស៊ីលុយជំនួយរបស់អាមេរិកត្រូវហ៊ុនសែនចាប់ដាក់គុកក៏ទាំងអស់ហើយគំរាមកំហែងអា3ចំណុចហ្នឹងអាមេរិកត្រូវតែលូកដៃជាដាច់ខាតលូកដៃជាដាច់ខាតលូកដូចនៅវេនេស៊ុយឡាបើតាមពិតទៅអាមេរិកត្រូវលូកដៃចូលកម្ពុជាខ្លាំងជាងវេនេស៊ុយឡាវេនេស៊ុយឡាខុសពីកម្ពុជាបើយើងនិយាយថាកត្តាផលប្រយោជន៍យើងមិនដឹងទេថាវេនេស៊ុយឡាអាចមានផលប្រយោជន៍ខ្លាំងជាងអាមេរិកប៉ុន្តែបើនិយាយពីស្ថានភាពធ្ងន់ធ្ងរកម្ពុជាធ្ងន់ធ្ងរជាងវេនេស៊ុយឡា1000ដងហេតុអីវេនេស៊ុយឡាណាវាមានតែករណីរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យមួយគត់ប៉ុន្តែកម្ពុជាវាមានដូចវេនេស៊ុយឡារំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យដូចគ្នាប៉ុន្តែថែមមួយទៀតគឺជាប់ចោតអាមេរិកហើយនៅអាល្លឺម៉ង់ថាជាជនក្បត់ជាតិគ្រប់គ្រងកម្មសិក្សាណែឲ្យចំណុចហ្នឹងចំណុចមួយទៀតគឺហ៊ុនសែនបានជីករឹសជីកគល់បំផ្លាញរាល់ស្ថាប័នអង្គការទាំងឡាយណាដែលទទួលនៅជំនួយរបស់អាមេរិកបាទនេះអាហ្នឹងគឺវាប៉ះទៅដល់អាមេរិកមានន័យថាអាមេរិកត្រូវតែលាងខ្លួនអាមេរិកគឺជាជនក្បត់ជាតិគឺជាអ្នកនៅពីក្រោយជនក្បត់ជាតិវាធ្ងន់ជាងវេនេស៊ុយឡាអាវេនេស៊ុយឡាអត់ចោតអាមេរិកទេណាអត់មានចោតទេអត់មានថាមេដឹកនាំបកប្រឆាំងនឹងគឺនៅត្រូវជន់ក្បត់ជាតិជាមួយនឹងនេះអត់មានទេអញ្ចឹងប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតបាទចំណុចនេះគឺសំខាន់ណាស់5នឹងដែលស្ថានភាពបើកម្ពុជាមានស្ថានភាពដូចថៃបើកងទ័ពកម្ពុជានៅក្រោមព្រះមហាក្សត្របើកងទ័ពកម្ពុជាការពារប្រជាជនមិនមែនការពារក្រុមគ្រួសារហ៊ុនសែនហើយបើកងទ័ពកម្ពុជាធ្វើដូចថៃរំលាយរាល់បកទាំងអស់ហ៊ុនសែនក៏ត្រូវចុះចេញដែរគណៈបងប្អូនសាច់ញាតិហ៊ុនសែនចេញទាំងអស់ហើយរៀបចំបោះឆ្នោតសាជាថ្មីរំលាយសង្គ្រោះជាតិក៏រំលាយទៅអានេះខ្ញុំបើថាធ្វើតាមថៃអានេះវាអត់មានអីខុសទេអានេះគឺជាប្រធានបទទី1សំខាន់ហងផាវីនិងគីមលីណាបាទរដ្ឋនីដើម្បីជាតិខ្មែរសំទោសបាទចាក់ទឹកបន្តិច
ឥឡូវយើងឈានមកដល់ចំណុចនេះចូលប្រធានបទទី2ដែលប្រតិកក្រឡាគ្នាថ្ងៃនេះខ្ញុំបាត់និយាយត្រឡប់ជេខ្ញុំនិយាយដើម្បីព្រោះវាប្រតិកក្រឡាគ្នាយើងឃើញហើយកងទ័ពកម្ពុជាខុសពីកងទ័ពថៃហើយនៅក្នុងប្រធានបទទី2នេះប្រតិកជាមួយចំណុចហ្នឹងខ្ញុំដាក់សំណួរថាហេតុអីបានជាយើងមិនអាចនិយាយជាមួយហ៊ុនសែនបានហេតុអីមានប្រិយមិត្តជាច្រើនដែលគេដើរតួធ្វើជាបងប្អូនអាត្រឹមត្រូវឬក៏ដើរតួធ្វើជាអ្នកត្រឹមត្រូវមែនទេសវត្តពុទ្ធនឹងដាវីសេងសេងដាវីគេថាខ្មែរយើងនិយាយគ្នាទៅខ្មែរយើងហេតុអីបានមិនតម្កល់ផលប្រយោជន៍ជាតិជាធំរស់វ៉ាន់ឡូខ្មែរយើងហេតុអីបានជាមិនចេះជជែកគ្នាណែខ្មែរយើងគួរតែលើកមកតុកដាក់គ្នាឈប់តតាំងគ្នាទៅខ្ញុំចង់សួរទៅប្រិយមិត្តថាចេះបើយើងនិយាយតើនិយាយរឿងអ្វីហានិយាយរឿងអ្វីនិយាយជាមួយនរណានិយាយដើម្បីអ្វីសំណួរទី1និយាយរឿងអ្វីយើងត្រូវតែនិយាយរឿងជាតិនិយាយរឿងជាតិនិយាយជាមួយនរណាវាត្រូវនិយាយជាមួយនឹងគណៈបកប្រជាជនឬហ៊ុនសែននិយាយដើម្បីអ្វីនិយាយដើម្បីសង្គមជាតិកម្ពុជារីកចម្រើនប៉ុន្តែសួរថាយើងចង់ធ្វើអញ្ចឹងទេយើងចង់ណាស់តែយើងធ្វើបាននេះអត់បានហេតុអីមិនអត់បានអាចចំណុចហ្នឹងដែលយើងមិនអាចទៅនិយាយជាមួយហ៊ុនសែនត្រង់មួយចំណុចបងប្អូនត្រឡប់ទៅមើលអាចចំណុចទី3ដែលខ្ញុំនិយាយពីថៃដោយសារតែហ៊ុនសែនបានចាត់ទុកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ខ្លួនជាកម្មសិទ្ធិរបស់ក្រុមគ្រួសារពូជពងវងតកោរបស់គាត់មិនអាចនរណាទៅដឹកនាំបានក្រៅពីក្រុមគ្រួសារគាត់បើសិនជាយើងនិយាយអំពីគោលនយោបាយជាតិអានឹងនិយាយឆាប់ត្រូវគ្នាបងប្អូនតែមួយម៉ោងត្រូវគ្នាមកប៉ុន្តែបើសិនជាហ៊ុនសែនតម្កល់ថាខ្លួនជាម្ចាស់របស់ប្រទេសកម្ពុជាអញ្ចឹងនិយាយមិនត្រូវគ្នាចំណុចគាំងនៅត្រង់ថាហ៊ុនសែនចាត់ទុកប្រទេសកម្ពុជាគឺជាកម្មសិទ្ធិរបស់ខ្លួនបើអ្នកណាទៅនិយាយក៏វានិយាយវាអត់ដោះអត់ចេញដែរវាដោះអត់ចេញទេវាទាល់តែទៅឱនក្បាលជាមួយហ៊ុនសែននឹងបានដោះចេញហើយបើឱនក្បាលជាមួយហ៊ុនសែនដដែលចាំបាច់យើងតស៊ូមកដល់ចំណុចហ្នឹងទៅអីចំណុចវានៅកន្លែងហ្នឹងបើហ៊ុនសែនទៅអូឥឡូវហ្នឹងកម្ពុជាគឺជារបស់ប្រជាជនទេយើងជជែកដំណោះស្រាយទៅមានប្រមាថដំណោះស្រាយតែងច្បាប់ទៅឥឡូវដើម្បីកុំឲ្យមានខ្មែរជាសត្រូវបានយើងធ្វើច្បាប់មួយទៅណាអ្នកណាចាញ់ក៏ដោយអ្នកណាឈ្នះក៏ដោយម្ដងម្នាក់ថែរក្សាសេចក្តីសុខគ្នាទៅវិញទៅមកមែនទេគណៈបកប្រជាជនត្រូវថែរក្សាសន្តិសុខសុវត្ថិភាពគណៈបកប្រឆាំងពេលដែលគណៈបកប្រឆាំងកាន់អំណាចត្រូវថែរក្សាសន្តិសុខសុវត្ថិភាពរបស់គណៈបកប្រជាជនទាំងអស់អានឹងឲ្យចាញ់ឈ្នះម្ដងម្នាក់ធ្វើឲ្យប្រជាជននឹងមានការបោះឆ្នោតទៅដែលលើកអានឹងយកមកនិយាយវាអត់វាលឿនណាបងប្អូនប៉ុន្តែបញ្ហាត្រង់ថាហ៊ុនសែនក៏និយាយថាកម្ពុជាជារបស់អញអានអ្នកផ្សេងទៀតវាអត់ទៅបានអញ្ចឹងបានជាមានក្រុមអត្រឹមត្រូវគាត់ទៅសូត្រកំណាបថាទៅសូត្រកំណាបរឿងទ្រឹស្ដីលោកប្រធានកម្មសិកាថាអូមិនឆ្លោះមិនឆ្លោយមិនឆ្លងរឿងថាផ្លាស់ប្ដូរជីវិតជំនាញផ្លាស់ប្ដូរជីវិតជំនាញផ្លាស់ប្ដូរពីណាផ្លាស់ប្ដូរពីណាឥឡូវខ្ញុំសួរមើលមិនផ្លាស់ប្ដូរហ៊ុនសែនហើយបើហ៊ុនសែនមិនអោយផ្លាស់ប្ដូរអានេះគៀងអាកន្លែងហ្នឹងឥឡូវធ្វើម៉េចវាអត់ចេញហើយទៅមកផ្លាស់ប្ដូរសំស៊ីសំស៊ីមានអីប្ដូរសំស៊ីរងឯងហ្នឹងតើបដូរគាត់រឿងអីឥឡូវឈ្នះគាត់ឈ្នះទៅគាត់មានប្រកែកឯងគាត់ឲ្យឈ្នះតើមានអ្នកណាគាត់ប្រកែកឯងឈ្នះសំរងស៊ីវាអត់មានប្រយោជន៍ទេអញ្ចឹងវានៅគាំងត្រង់នឹងមួយគត់បងប្អូន
បើសិនជាយើងយកផលប្រយោជន៍ជាតិមកនិយាយណាថានយោបាយស្រុកខ្មែរបើមាននិកាំងនយោបាយស្រុកខ្មែរវាគាំងតែរឿងហ៊ុនសែនចាត់ទុកប្រទេសនិងកងទ័ពជាកម្មសិទ្ធិរបស់ក្រមគ្រួសារប្រទេសជាតិខ្មែរទាំងមូលជាកម្មសិទ្ធិរបស់ក្រមគ្រួសារដើម្បីនិយាយគ្នារវាងខ្មែរនិងខ្មែរបានដូចនៅថៃដូចនៅអីនោះណាវាទាល់តែហ៊ុនសែននឹងទី1គាត់ឯកភាពគាត់ឯកភាពតម្កល់ផលប្រយោជន៍ជាតិជាធំមិនមែនតម្កល់ថានរណាដែលមកយកនៅមកដឹកនាំប្រទេសវាអត់បានដូចចឹងវាងប់ហីបងប្អូនវាគៀងទៅនឹងហ្នឹងទៅយើងទៅជឿធ្វើនយោបាយមិនបានទៅកម្ដោហ៊ុនសែនណាដូចខ្ញុំវាស្នើឲ្យគាត់ចេះនិយាយចេះនិយាយចុះអាហ្នឹងគេមើលអាចមើលទឹកបានកម្ដោហ៊ុនសែនថាបើសិនជាអ្នកឯងទៅតដើមហ៊ុនសែនមានអាច្បាប់រំលាយរួចជាស្រេចចាំតែកំទេចអ្នកឯងចោលអាចចំណុចហ្នឹងណាគឺយើងមិនអាចនិយាយជាមួយហ៊ុនសែនបានទេមានតែសម្ពាធអន្តរជាតិមានតែប្រយុទ្ធមានតែវិធីពីរយ៉ាងដូចដែលខ្ញុំបានលើកឡើងបាយមែនទី1គឺហ៊ុនសែនត្រូវតែតម្កល់ផលប្រយោជន៍ជាតិជាធំហើយជជែកហើយដាក់កម្ពុជានឹងថាអាណាដឹកនាំដឹកទៅនិយាយថាចេះតែមកទៅណាថាពីណាដឹកនាំដឹកទៅឲ្យតែប្រទេសកម្ពុជារីកចម្រើនអានឹងងាយនិយាយគ្នាប៉ុន្តែបើគាត់ថាអូអានឹងជារបស់អញជារបស់ជាកម្មសិទ្ធិរបស់អញជាកម្មសិទ្ធិរបស់ក្រុមគ្រួសារអញនិយាយគ្នាមិនត្រូវទេបងប្អូននិយាយមិនក៏មិនត្រូវដែរនិយាយអត់ត្រូវទេមែនទេបើយើងនិយាយត្រូវតោះទៅអោនក្បាលហ៊ុនសែនមកអានឹងមិនត្រូវមកហើយបើយើងទៅអោនក្បាលហ៊ុនសែនណាចាំបាច់ធ្វើចឹងទៅបែកគ្នាបែកហ៊ុនសែនបែកហ៊ុនសែនបែកទៅយកកៅអី410ហែហ៊ុនសែនរហូតទៅបាច់កម្មសិការជាប់គុកផងអានឹងចំណុចនឹងបាទចំណុចនេះអញ្ចឹងអានឹងថ្ងៃនេះខ្ញុំឆ្លើយតបទៅនឹងបងប្អូនយើងមួយចំនួនដែលតែងតែសូត្រកំណាបថាហេតុអីបានជាខ្មែរយើងមិននិយាយគ្នាខ្មែរយើងងាកទៅគឺថាវាមិនប្រាកដទេរឿងនិយាយគ្នាហ្នឹងប៉ុន្តែសួរថាតើនិយាយគ្នារឿងអីបើនិយាយគ្នារឿងបុគ្គលបើនិយាយគ្នារឿងថាប្រទេសជារបស់អញហើយបើឯងមកនិយាយអញតើតែឯងនឹងជាទទួលស្គាល់គ្រប់ត្រួតអញបាននិយាយបានអានោះវាចប់ហើយបាទចំណុចហ្នឹងហើយដែលយើងត្រូវតែណាដកហ៊ុនសែនចេញតែលោកប្រធានសមាជិកថាសំបីតែអានឹងបំផ្លាញទៅដល់គណៈបកប្រជាជនអនាគតទៅណាគណៈបកប្រជាជនក៏ជាកម្មសិទ្ធិរបស់ក្រុមគ្រួសារហ៊ុនសែនណាឥឡូវនេះអ្នកឯងថាខ្ញុំបច្ចើបច្ចើថាខ្ញុំញុះញង់អីថាទៅប៉ុន្តែគិតខ្លួនឯងទៅមែនទេហើយមិនបាច់គិតក៏បានដែរមើលទៅគាត់ទៅដឹងថាថាសូនតារានឹងវានិយាយប៉ិតប៉ុន្តែជាពាក្យញុះញង់ថាញុះញង់ថាទៅថាខ្ញុំខូចថាទៅប៉ុន្តែខ្ញុំថា3នេះបច្ចុប្បន្នណាហ៊ុនសែនចាត់ទុកប្រទេសកម្ពុជាជាកម្មសិទ្ធិរបស់ផ្ដាច់មុខរបស់ក្រុមគ្រួសារហ៊ុនសែនហ៊ុនសែនចង់ធ្វើអីសាច់ចិត្តកណែប្រទេសកម្ពុជាទៅជាកម្មសិទ្ធិផ្ដាច់មុខរបស់ហ៊ុនសែនហើយសំបីតែចោលលួចមន់ណាក៏មនុស្សលែងតែប្តឹងប៉ូលីសលែងតែប្តឹងឃុំលែងតែប្តឹងតុលាការមនុស្សតែប្តឹងហ៊ុនសែនទៅបងប្អូនបច្ចុប្បន្នណាសំបីឡានមុខគ្នាក៏ប្តឹងហ៊ុនសែនដែរមែនទេបាទសំបីទឹកលើផ្ទះក៏ប្តឹងហ៊ុនសែនដែរវាទៅវាចាំអស់លីវាលែងមានអាហ្នឹងមែនទេសំបីអាកីឡាករហាត់សាច់ដុំអាកីឡាករកាយវប្បកម្មហ្នឹងរឿងភ័ន្តច្រឡំរឿងលុយក្រសួងអប់រំក៏ប្តឹងហ៊ុនសែនវាចប់ហើយដល់ទីទៀតទៅមុខខំផ្ទះមុខអត់ត្រូវទៅប្តឹងហ៊ុនសែនទៅទៀតអញ្ចឹងអាកតាហ្នឹងណាកតាហ្នឹងគឺសំខាន់ណាស់ប្រិយមិត្តកតាដែលហ៊ុនសែនទី1យកកម្ពុជាជាកម្មសិទ្ធិរបស់ខ្លួនឯងនិងក្រុមគ្រួសារទី2យកកងទ័ពជាកម្មសិទ្ធិរបស់ខ្លួនឯងនិងក្រុមគ្រួសារទី3យកគណៈបកប្រជាជនជាកម្មសិទ្ធិរបស់ខ្លួនឯងនិងក្រុមគ្រួសារឥឡូវ3ហ្នឹងជាកម្មសិទ្ធិរបស់ហ៊ុនសែនហើយវាលែងមានទៅនិយាយអីគ្នាកើតហើយដើម្បីនិយាយគ្នាកើតវាតតែអត់មានហ៊ុនសែនឬក៏ហ៊ុនសែននឹងគាត់តម្កល់ផលប្រយោជន៍ជាតិជាធំគុំតម្កល់ផលប្រយោជន៍បុគ្គលគាត់កូនគាត់មានអ្នកកខ្វក់ដោយតែខ្ញុំច្រើននិយាយគេថាអេលោកគ្រូឥឡូវនេះគេដាក់នេះហ៊ុនម៉ាណែតនឹងឲ្យធ្វើឬខ្ញុំអត់ដែរខ្វល់ទេបាទ
ខ្ញុំមិនដែលខ្វល់ថាតើគណៈបកប្រជាជនដាក់ហ៊ុនម៉ាណែតដាក់ហ៊ុនម៉ាណាដាក់ហ៊ុនម៉ានីដាក់ហ៊ុនម៉ានិតខ្ញុំមិនដែលខ្វល់ទេគឺប្រិយមិត្តគេឆ្ងល់ហើយលោកគ្រូមិនក៏និយាយចឹងឲ្យតែមានការរៀបចំការបោះឆ្នោតត្រឹមត្រូវអាហ្នឹងជាផ្ទៃក្នុងរបស់គណៈបកគេថាគេដាក់ពីណាដាក់ទៅប្រកួតទៅបើប្រជាជនគេពេញចិត្តហ៊ុនម៉ាណែតគេបោះឆ្នោតអាហ្នឹងធ្វើម៉េចបើប្រជាជនគេពេញចិត្តសូនតារាគេបោះឆ្នោតអាហ្នឹងធ្វើម៉េចប៉ុន្តែអាហ្នឹងត្រូវឲ្យមានការប្រកួតត្រឹមត្រូវគេដាក់ពីណាដាក់ទៅសំបីតែនៅស្រុកជប៉ុននៅស្រុកអាមេរិកនេះណាក៏មានអ៊ូចចដល់ W Bush គាត់ឪពុករបស់គាត់ជាអតីតប្រធានាធិបតីដែរប៉ុន្តែមិនមែនឪពុកអ្នកដាក់អីណាមក Bush កាន់អំណាចពីអាណត្តិមក Bill Clinton ក្រោយមកទៀតកូន Bush បាទចចដល់ W Bush ហ្នឹងទៅឈរជាបេក្ខជនគណៈបកគេអនុម័តប្រជាជនគេបោះឲ្យអាហ្នឹងវាទៅហើយវាដូចគ្នាទៅវាមានស្អីចង់ដាក់ហ៊ុនម៉ាណែតដាក់ទៅមានពីណាថាអីគណៈបកប្រជាជនគេសម្រេចឲ្យខ្ញុំមិនមែនគណៈបកប្រជាជនបងខ្ញុំគណៈបកសង្គ្រោះជាតិណាអូគណៈបកសង្គ្រោះជាតិដាក់សូនតារាទៅឧទាហរណ៍តែអញ្ចឹងតាមងុកវាងណាតាមងុកវាងគេទៅគេបច្ចោចបច្ចោអាហ្នឹងថាខ្ញុំថាតាមងុកវាងក៏ធ្លាប់ថាសូនតារាអនាគតប្រធានគណៈបកសង្គ្រោះជាតិថាត្រូវអាចចឹងដែរបាទព្រោះគណៈបកគេរើសអ្នកខ្លាំងទៅប្រធានគេមិនទៅរើសអ្នកខ្សោយទៅប្រធានណាបើសូនតារាហ្នឹងខ្លាំងនេះពាក់កណ្ដាលសំរងស៊ីកម្មសខាហើយខ្លាំងជាងអ្នកដតីទៀតនៅក្នុងគណៈបកសង្គ្រោះជាតិរឿងអីមិនដាក់សូនតារាទៅប្រធានគណៈបកសង្គ្រោះជាតិអូខ្ញុំថាអញ្ចឹងហើយធ្វើអីខ្ញុំណែឥឡូវខ្ញុំថាអញ្ចឹងទៅអញ្ចឹងបើសិនជាអានឹងរឿងផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិតើតែរឿងដាក់ហ៊ុនម៉ាណិតហ៊ុនម៉ាណែតអានឹងផ្ទៃក្នុងរបស់គណៈបកប្រជាជនតើប៉ុន្តែរឿងសំខាន់ប្រកួតគ្នាទៅប្រកួតគ្នាទៅចំណុចនេះខ្ញុំឆ្លើយទៅនឹងសំណួរថាបងប្អូនដែលវិភាគថាយើងនិយាយគ្នាទៅអានឹងចូលលក្ខណៈត្រឹមត្រូវហើយយើងមិនមែនមិនចង់និយាយប៉ុន្តែយើងនិយាយអំពីអ្វីយើងត្រូវនិយាយអំពីជាតិយើងត្រូវនិយាយជាមួយនរណានិយាយជាមួយហ៊ុនសែនហើយហ៊ុនសែនត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំត្រូវឲ្យប្រទេសជាតិនឹងជាកម្មសិទ្ធិរបស់ប្រជាជនមិនមែនជាកម្មសិទ្ធិរបស់គាត់ក្នុងក្រមគ្រួសារថាត្រូវតែអញតលតែអញតលតែកូនអញអាណាមកផ្សេងទៀតអញបាញ់ចោលឧទាហរណ៍អញ្ចឹងងាប់ហើយទៅនិយាយមិនត្រូវនិយាយមិនត្រូវទេហើយនិយាយដើម្បីសង្គមជាតិរីកចម្រើនបន្តមកចុងបញ្ចប់ប្រធានបទទី3បាទប្រធានបទទី3នេះណែខ្ញុំដាក់ពាក្យអញ្ចេះកន្លែងនេះសំខាន់ណាប្រិយមិត្តដើម្បីស្រាតខោយុទ្ធសាស្ត្រហ៊ុនសែនដើម្បីស្រាតខោយុទ្ធសាស្ត្រហ៊ុនសែនប្រិយមិត្តចំណុចទី3នេះសំខាន់ខ្ញុំចង់ឲ្យប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះប្រិយមិត្តវាយពីក្រៅហៅពីក្នុងប្រយ័ត្នអយុត្តសាសនេះវាយពីក្រៅហៅពីក្នុងនឹងមានន័យថានៅពីក្រៅវាយស្រេចបំភ័យសំឡុតកាចផ្ដាច់ដាច់ខាតឲ្យយើងមើលច្រឡំសភាពការប៉ុន្តែខាងក្នុងគេលួចទៅចរចាប្រយ័ត្នអានេះអវាយពីក្រៅនឹងគឺគោលបំណងរបស់ហ៊ុនសែនគឺវាយសំរងស៊ីហើយព្រោះសំរងស៊ីឈ្នះហ៊ុនសែនគឺបំបែកកម្មសខាចេញពីសំរងស៊ីហើយពីព្រោះបំបែកកម្មសខាចេញពីសំរងស៊ីគឺនាំឲ្យហ៊ុនសែនឈ្នះកម្មសខាសំរងស៊ីតែមួយហ៊ុនសែនចាញ់អញ្ចឹងហ៊ុនសែនត្រូវវាយអានឹងវាយបុកបុកអត់មានចរចាអត់មានចរចាអត់មានចុកចាញ់អត់មានចរចេកនឹងសំរងស៊ីទន់ដិតមិនដោះលែងកម្មសខាដើម្បីឲ្យយើងមើលសភាពការច្រឡំប៉ុន្តែនៅខាងក្នុងហ៊ុនសែនហៅចូលហៅក្រុមអាចជ្រួលជ្រើមថ្ងៃនេះខ្ញុំប្រើពាក្យក្រុមអត្រឹមត្រូវនិងក្រុមអាចជ្រួលជ្រើម
ក្រុមមកត្រាំត្រូវគឺក្រុមប្រប៉ាត់ប្របាយមកបំបាយបាក់ក្រុមមកជ្រួលជ្រើមគឺក្រុមដែលជ្រួលជ្រើមចង់ធ្វើនយោបាយចាំបាច់ធ្វើនយោបាយស្អីសូនតារានេះធ្វើនយោបាយពីបរាំងនិយាយតាម Facebook ទៅប្រិយមិត្តគ្រប់គ្រងរាប់លានអ្នករាប់ម៉ឺនរាប់សែនអ្នកអញ្ចឹងលួចទៅចរចាក្នុងលក្ខខណ្ឌ2ដែលខ្ញុំយងខ្ញុំថាថ្ងៃនេះខ្ញុំសរសេរអត្ថបទមួយខ្ញុំថាហេតុអ្វីបានជាហ៊ុនសែននិងសុកអេសានហ៊ុនសែនក៏និយាយសុកអេសានក៏និយាយបង្ហើបថានឹងមានអ្នកសុំសិទ្ធធ្វើនយោបាយត្រង់ត្រីធំអានឹងសម្ដីសុកអេសានប៉ុន្តែសម្ដីហ៊ុនសែនក៏ថា15អ្នកអសម្ដីហ៊ុនសែន15អ្នកសម្ដីសុកអេសានត្រង់ត្រីធំខ្ញុំលើកអានឹងយកមកវិភាគខ្ញុំថាយ៉ាអានេះគេលេងចូលក្បាច់វាយពីក្រៅហៅពីក្នុងហ្នឹងវាយឲ្យប៉ោងប៉ោងយើងមើលចាញ់បោកសភាពកាអាក្នុងនោះគេអោបបដោយអោបជាមួយក្រុមជ្រួលជ្រើមគេអាចដាក់លក្ខខណ្ឌថាអញ្ចឹងឥឡូវសុំសិទ្ធធ្វើនយោបាយឲ្យបាន 50% ទៅក្នុងចំណោម120អ្នកហ្នឹងណា118អ្នកហ្នឹងណាបានតែ60អ្នកឬក៏70អ្នកអាហ្នឹងខ្ញុំនឹងដោះលែងកម្មសិក្ខាហើយនឹងបានអត្ថប្រយោជន៍ទី1អ្នកដែលសុំសិទ្ធហ្នឹងអាចត្រូវបានគេឲ្យមួយក្បាល30000ថោកជាងបិញធិញមួយក្បាល100000ណាហើយមិនបាច់ចាំទេបើចាំចូលស្រុកបើចាំសំរងស៊ីបើចាំកម្មសិក្ខាចេញពីគុកចាប់ដៃជាមួយសំរងស៊ីណាតើតែសេះដុកស្នែងអាចជ្រួលជ្រើមទៅជួនកាលពួកហ្នឹងចង់ដល់តែពេលចង់បោះពាក្យទៅវិញថាឥឡូវខ្ញុំឯកភាពប៉ុន្តែសុំសម្ដេចដោះលែងលោកប្រធានកម្មសិក្ខាជាមុនខ្ញុំនឹងសុំសិទ្ធធ្វើនយោបាយតាមក្រោយអញ្ចឹងវានៅប្រតិកកលាគ្នាកន្លែងហ្នឹងខ្ញុំនិយាយខ្ញុំមានយងប្រិយមិត្តបាទខ្ញុំយង4ទី1យងសម្ដីសម្ដេចតេជោសម្ដីសម្ដេចតេជោថាមាន15អ្នកទី2ខ្ញុំយងសម្ដីសុកអេសានដែលស៊ីចង្វាក់ជាមួយនឹងសម្ដេចតេជោទី3ខ្ញុំយងមេធាវីរបស់លោកប្រធានកម្មសិក្ខាគួរចាប់អារម្មណ៍ព្រះជាមិត្តស្ដាប់សូនតារាគឺសច្ចធម៌ខ្ញុំយងទេមេធាវីរបស់លោកប្រធានកម្មសិក្ខាព្រះជាមិត្តតែមើលថ្ងៃនេះមួយរូបបាននិយាយថាគាត់នឹងដាក់សំសិទ្ធធ្វើនយោបាយវិញបើកូនក្តីរបស់គាត់កម្មសិក្ខានឹងត្រូវដោះលែងឲ្យមានសេរីភាពធ្វើនយោបាយអានេះវាមិនដូចមូលហេតុដែលខ្ញុំសរសេរហ្នឹងគឺការវិភាគចេញដល់ទី4យោងតាមក្រុមត្រឹមត្រូវមួយចំនួនផ្ដល់បទសម្ភាសឲ្យប្រព័ន្ធផ្សព្វផ្សាយផងសរសេរនៅលើទំព័រ Facebook ផងថាបើគេមិនដែលខ្វះគុណធម៌ទេមែនទេបើមេកំពុងទៅជាប់គុកគេមិនអាចទៅសុំសិទ្ធធ្វើនយោបាយបានឡើងវិញឡើយសម្ដីនេះមានន័យថាបើមេចេញពីគុកណែក្រុមត្រឹមត្រូវនឹងទៅដាក់ពាក្យធ្វើនយោបាយអាហ្នឹងគឺខ្ញុំយងទៅលើ4ហ្នឹងហើយ4ហ្នឹងវាហាក់បីដូចជាមនុស្សកំពុងតែចរចាគ្នាហ្នឹងសុខាសៅនឹងលីកឹមសុខហាក់បីដូចជាចកម្នាក់និយាយថាសុំសិទ្ធឲ្យបានពាក់កណ្ដាលសិនទៅខ្ញុំដោះលែងម្នាក់ថាដោះលែងសិនទៅខ្ញុំសុំសិទ្ធប៉ុន្តែខ្ញុំនិយាយនេះខ្ញុំសំដៅទៅលើតែ2ក្រុមគត់ទៅលើក្រុមមកត្រឹមត្រូវនិងក្រុមមកជ្រួលជ្រើមខ្ញុំអត់សំដៅទៅលើភាពល្អត្រឹមត្រូវរបស់លោកប្រធានកម្មសិក្ខាដែលខ្ញុំហៅឈ្មោះថា
សកម្មភាពអ្នកដែលលេងល្បែងនេះណាអ្នកដែលលេងល្បែងពីរហ្នឹងគឺក្បត់កម្មសខាក្បត់គណៈបកសង្គ្រោះជាតិក្បត់ឆន្ទៈរាជបំរើហ៊ុនសែនកិញ្ចះហ៊ុនសែនបើធ្វើអញ្ចឹងការជាប់ឃុំរបស់លោកប្រធានកម្មសខាគឺឥតន័យស្មើនឹងមកសំណងដោសម្បុកខ្មុំគោះកែវថតសែលហ្វីជាមួយហ៊ុនសែនឥតន័យប្រិយមិត្តហើយជានយោបាយចាញ់ហេតុអីពីព្រោះជានយោបាយដែលហ៊ុនសែនគូជានយោបាយដែលហ៊ុនសែនចង់បានហ៊ុនសែនមិនគូផ្លូវចាញ់ឲ្យខ្លួនឯងទេយើងត្រូវគូផ្លូវយើងអានឹងចំណុចទី1ប្រិយមិត្តនោះណាក៏ដោយឲ្យតែដើរចូលផ្លូវដូចដែលខ្ញុំលើកតាំងពីនេះណាគឺក្បត់លោកប្រធានកម្មសខាស្មើនឹងថាលោកប្រធានកម្មសខាក្បត់ជាតិហ៊ុនសែននិយាយត្រូវហើយអត់មាននិយាយគុណធម៌យើងគណៈបកសង្គ្រោះជាតិយើងនិយាយឲ្យច្បាស់យើងច្បាស់ថាចូលសុំសិទ្ធធ្វើនយោបាយដែលមានពីធម្មជាតិចុះអ្នកឯងដកដង្ហើមទៅសុំសិទ្ធហ៊ុនសែនដកដែរណាអានេះឯងរងសុំសិទ្ធហ៊ុនសែនរស់ដែរសិទ្ធធ្វើនយោបាយពីធម្មជាតិគ្មានអ្នកណាឲ្យទេមានតែព្រះជាម្ចាស់ទេដែលឲ្យមានតែនៅធម្មជាតិទេដែលឲ្យហើយត្រូវបានការពីរដ្ឋធម្មនុញ្ញហ៊ុនសែនណាហាមយើងបំផ្លាញច្បាប់ធម្មជាតិបំផ្លាញច្បាប់រដ្ឋធម្មនុញ្ញបាត់ទៅហើយរឿងអីយើងត្រូវទៅសុំសិទ្ធរឿងអីយើងត្រូវទៅសុំសិទ្ធអានឹងទី1គឺក្បត់អានឹងមែនទេគឺយើងត្រូវថាច្បាស់ហ្មងក្បត់កម្មសខាចោតកម្មសខាទទួលស្គាល់កម្មសខាក្បត់ជាតិមែនទេបើអត់ទទួលស្គាល់កម្មសខាក្បត់ជាតិចូលធ្វើនយោបាយទេទទួលស្គាល់គណៈបកសង្គ្រោះជាតិនឹងរលាយទទួលស្គាល់ថាកាអី5007និងតំណាងរាជ55ហ្នឹងគឺសំនឹងហ៊ុនសែនរឹបអូសយកជារឿងត្រឹមត្រូវក្បត់ប្រជាជនបើអាចនិយាយទៅថាជាជនក្បត់ជាតិបើនិយាយជ្រៅជាងនោះទៅជនក្បត់ជាតិណាហើយចំណុចភាពស្ងប់ស្ងាត់របស់លោកប្រធានកម្មសខាគឺជាកត្តាគុណធម៌រួចស្រេចទៅហើយការសុំសិទ្ធឬមិនសុំសិទ្ធអត់មាននិយាយអីពីគុណធម៌ទេណាអត់មានទៅសូត្រកំណាប់អាហ្នឹងឯងខ្ញុំហៅថាត្រឹមត្រូវអត់ហ៊ានគេអត់ហ៊ាននិយាយថាអញ្ចេះទេគេអត់ហ៊ាននិយាយច្បាស់លាស់ទេគេអត់ថាអីអាហ្នឹងវាខុសអាហ្នឹងវាត្រូវគេធ្វើនិយាយរៀងបដែតបដោយប្រភ្លែកប្រផ្លាកអាហ្នឹងត្រឹមត្រូវប្រភ្លែកប្រផ្លាកគេធ្វើដូចជាថាខ្លាចអនុគេថាអញ្ចេះនិយាយទៅខ្លាចប៉ះគណៈបកប្រជាជននិយាយទៅខ្លាចប៉ះអ្នកគ្រប់គ្រងខ្លួនឯងអាអ្នកនៅពីក្រោយខ្នងហ្នឹងតែនិយាយទៅសូនតារានៅពីក្រោយខ្នងខ្លាចសូនតារាថាខ្លាចអ្នកគ្រប់គ្រងលែងជួយជេរអាហ្នឹងហើយក្រុមត្រឹមត្រូវអត់ច្បាស់យើងត្រូវថាច្បាស់ហ្មងសុំសិទ្ធធ្វើនយោបាយគឺក្បត់កម្មសខាចោតកម្មសខាចោតគណៈបកសង្គ្រោះជាតិក្បត់ជាតិរំលាយស្មើនឹងប្រគល់កៅអីទាំងអស់ឲ្យគណៈបកប្រជាជនក្បត់ឆន្ទៈប្រជាជនក្បត់និយាយជ្រៅគឺដូចក្បត់ជាតិហើយយើងថាអញ្ចឹងមកណែបកស្រាយថាជាសិទ្ធបុគ្គលថាជាអីទៅតែសូនតារាថាអញ្ចឹងពួកខ្ញុំអត់មានត្រឹមត្រូវជាមួយណែទេមែនខ្ញុំច្បាស់មកឆ្វេងស្ដាំបុគ្គលខៀវបុគ្គលកំហបរញ្ញាកដាលទេអត់មានអ្នកវិភាគទេអត់មានរញ្ញាកដាលទេព្រោះអានឹងវាការប៉ិនអញ្ចឹងមែនបញ្ហាគឺនៅលើហ៊ុនសែនណាអ្ហ៎នេះបងគីងហ៊ូអានឹងចំណុចហ្នឹងបាទអញ្ចឹងប្រិយមិត្តណាកតានេះដែលខ្ញុំថាវាយពីក្រៅហៅពីក្នុងគឺជាកតាដ៏គ្រោះថ្នាក់បំផុតចុះអ្វីទៅដែលជាដំណោះស្រាយងាយបំផុតកម្មសខាសំរាមស៊ីតែមួយកុំចោះចូលកុំចោះចាញ់មិនថាឆ្នាំនេះឬឆ្នាំក្រោយទេយើងក្មេងៗមានអាយុតិចជាងហ៊ុនសែនខ្ញុំលើករឿងបន្តិចរឿងយើងក្មេងៗមានអាយុតិចជាងហ៊ុនសែនបាទកាលពីចរចា
កាលពីហ៊ុនសែនប្រទេសកម្ពុជាមានភាគីជាច្រើនហ៊ុនសំប៉ិចមានសើមសានមានខ្មែរក្រហមមានហ៊ុនសែនចរចាចរចាមិនត្រូវកាលនោះលោកតាសើមសានគាត់បានបោះពាក្យទៅហ៊ុនសែនប៉ុន្តែហ៊ុនសែនគាត់និយាយត្រូវលោកតាសើមសានក៏បានបោះពាក្យទៅហ៊ុនសែនថាបើនិយាយគ្នាមិនត្រូវបន្តច្បាំងគ្នាទៀតអត់ចាញ់មិនសម្ដេចទៅជួគាត់និយាយថាម៉េចទៅគាត់ថាស្វាគមន៍ច្បាំងក៏បានដែរបើចរចាគ្នាមិនត្រូវពីព្រោះសើនសានខៀវសំផនប៉ុលពតអៀងសេរី10ឆ្នាំទៀតងាប់អស់ហ៊ុនសែន10ឆ្នាំទៀតទើបតែអាយុ40ជាងបើកាលនោះហ៊ុនសែនគាត់អាយុ30ជាងហ្នឹងគាត់អាយុ30ជាងឯសើន36អីហើយសើន36ប៉ុលពតឯ6ហើយអញ្ចឹងហ៊ុនសែនទៅអត់អីទេច្បាំងក៏ច្បាំងដែរប៉ុន្តែសួរចាំមើលណាងាប់មុនណាសើនសានងាប់មុនសម្បាច់ before star សើនសានទៅឯប៉ុលពតទៅប្រមិននេះគឺសំផនទៅប្រឥឡូវនៅហ៊ុនសែនឥឡូវយើងលេងក្បាច់នឹងវិញយើងលេងក្បាច់នឹងថាប្រយុទ្ធក៏ប្រយុទ្ធដែរប្រយុទ្ធតែចាំមើលណាងាប់មុនណាងាប់មុនយើងលេងក្បាច់ហ៊ុនសែនហ្នឹងមែនទេអញ្ចឹងបានខ្ញុំប្រាប់ថា00តារាប្រាប់ថាចេះខ្ញុំធ្លាប់សម្ដេចតាជួគាត់ថាអាក្មេងណែគាត់ថាអូនឯងនៅស្ទើណាស់ខ្ញុំធ្លាប់និយាយម្ដងនៅស្ទើណាស់បាទនយោបាយនោះខ្ញុំក៏តបនៅក្នុងវីដេអូច្រើនដងឥឡូវខ្ញុំនិយាយម្ដងទៀតចុះប៉ុន្តែដឹងគាត់បានមើលអរខ្ញុំតបសម្ដីគាត់ទេខ្ញុំថាត្រូវខ្ញុំធ្លាប់ប្រសេដែរកាលពីសម្ដេចឈ្នះប៉ុលពតអៀងសេរីខៀវសំផននេះណាឈ្នះសើនសានណាគឺសម្ដេចមានអាយុប្រហាក់ប្រហែលខ្ញុំណាហើយប៉ុលពតអៀងសេរីណាមានអាយុប្រហាក់ប្រហែលសម្ដេចបច្ចុប្បន្នមានប្រហាក់ប្រហែលគ្នាឥឡូវប៉ុលពតអីនឹងស្លាប់បាត់ហើយណាសម្ដេចបវរសិដ្ឋាសើនសានស្លាប់បាត់ហើយនៅខៀវសំផននេះអៀងសេរីឯនេះស្លាប់បាត់ហើយតែមុខស្លាប់អស់លីងហើយនៅសល់សូនតារានៅសល់ហ៊ុនសែនតែអញ្ចឹងយើងលេងក្បាច់នឹងវិញបើតស៊ូនេះគឺខំស្មៅតស៊ូវិញយើងខំស្មៅតស៊ូផ្លាស់ប្ដូររបបផ្លាស់ប្ដូរជនផ្ដាច់ការបាទនេះយើងកំឡាំងខ្លាំងណាកំឡាំងឥឡូវខ្ញុំទៅ3ក្រាស់ក្បែរ40បើថា30ឆ្នាំទៀត30ឆ្នាំទៀតទៅអាយុប្រហែលហ៊ុនសែនខ្ញុំ30ឆ្នាំទៀតអាយុប្រហែលហ៊ុនសែនបច្ចុប្បន្នបងប្អូនយើងដូចយុវជននៅកូរ៉េយុវជននៅប្រទេសកម្ពុជាតែទើបតែមានអាយុ20ចន្លោះពី20ទៅ30ឆ្នាំ30ឆ្នាំទៀតទៅ40 50ទេបងប្អូនបើបងប្អូនអាយុ20ណា30ឆ្នាំទៀតទើបតែអាយុ50ទេវ័យជាមួយហ៊ុនសែនបានវ័យបានអត់មានញិនទេលេងក្បាច់នឹងអញ្ចឹងបានថាមិនបាច់ទៅខ្វល់ទេរុញទៅមុខទៀតទៅរុញការតស៊ូណាវាអត់មានដូចយើងប្រាថ្នាដូចជាទុកໄວបានទេមែនទេតស៊ូដល់ទីបញ្ចប់ចំណុចនឹងប្រិយមិត្តកុំចោះចូលកុំចោះចាញ់គឺបើយើងប្រៀបធៀបសក្តានុពលរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំយើងបើមិនទាន់អាចបដូរជនផ្ដាច់ការនៅថ្ងៃនេះបានណាជំហានទី1ធ្វើអីសាក់លបងប្រាជ្ញាប្រិយមិត្តមួយសិនមកគីនៀងបើយើងមិនអាចផ្លាស់ប្ដូរហ៊ុនសែននៅថ្ងៃនេះឬឆ្នាំនេះឬឆ្នាំក្រោយបានប៉ុនយើងមិនអាចបោះបង់ចោលសកម្មភាពរបស់យើងទេប៉ុន្តែជំហានទី1តើយើងត្រូវធ្វើអីណោះឆ្លើយខ្ញុំតេស្តប្រិយមិត្តមួយសិន move forward ពេជ្រសុបិនពេជ្រសុបិនសិតយុវជន30ឆ្នាំទៀតហ៊ុនសែនទៅហើយសម័យហ៊ុនសែនក៏ធ្លាប់និយាយមួយតាណែតាសើមសានរឿងហ្នឹងដែរហើយសួរសូនតារាមិនដឹងហើយសូនតារាអ្នកវិទ្យាសាស្ត្រនយោបាយកាឡាហ៊ុនសែននៅលើបាតដៃសូនតារាមែនទេឥឡូវយើងត្រូវធ្វើម៉េច
អ្នកណាឆ្លើយត្រូវណាផ្ញើលុយ10ដុល្លារទៅឲ្យលេខទូរស័ព្ទមែនទេផ្ញើលុយ10ដុល្លារទៅមាន10ដុល្លារទេដាលីអុយថែសុខភាពសុខភាពហ្នឹងយើងត្រូវតែទោះយើងមិនថែក៏យើងរស់អត្រាភាគរយអត្រាភាគរយយើងរស់យូរជាងហ៊ុនសែនអត្រាភាគរយបើទោះបីជាមានអ្នកស្លាប់មុនហ៊ុនសែនណាក៏មានតិចតួចដែរវាមិនដល់ 10% ទេបាទឧទាហរណ៍1000អ្នកណាវាថាមាន100អ្នកចុះមាននៅសល់900អ្នកដែរដែលវ័យដូចសូនារាហ្នឹងដែលស្លាប់មុនហ៊ុនសែនណាវាមានថា1000អ្នកមាន100ទៅចុះប៉ុន្តែបើកតាធម្មជាតិកតាសច្ចៈធម៌ហ៊ុនសែនទៅមុនណាកុំចុះចូលបាទអាកុំចុះចូលខំស្មៅបាទយ៉ាយ៉ាអ៊ីនូយូសូខំស្មៅដែរ Tomorrow Never Dies បាទចនហេងកុំចុះចូលជេមបូនសាមគ្គីគ្នាអាមិនបដូរជំហរត្រូវអានឹងកតាផ្សិតអ្នកដែលឆ្លើយថាមិនចុះចូលមិនចុះចាញ់មិនបដូរជំហរគឺទទួលបាន80ពិន្ទុរឹងមាំមិនចុះចូល80ពិន្ទុអឺស៊ីណាយឿនអឺកុំចុះចាញ់អេកុំចុះចាញ់កុំចុះចូលសែមយុទ្ធរី80ពិន្ទុក្រោកឈរ80ពិន្ទុខ្ញុំប្រាប់80ពិន្ទុនេះវាត្រូវហើយប៉ុន្តែចំណុចសំខាន់ណាប្រិយមិត្តត្រូវពង្រឹងពង្រីកកម្លាំងចាប់ពីថ្ងៃនេះតទៅចប់បើបងប្អូនគ្រាន់តែកុំចុះចូលកុំចុះចាញ់គ្រាន់តែរក្សាចំហប៉ុន្តែចំនួនយើងវានៅដដែលចំនួនយើងវានៅដដែលណាចំនួនគណៈបកសុខជាតិ3លានវានៅតែ3លានយើងត្រូវពង្រឹងហើយពង្រីកកម្លាំងនឹងជំហានទី1បើយើងមិនទាន់អាចបដូរហ៊ុនសែនបាននៅថ្ងៃនេះឆ្នាំនេះឬឆ្នាំក្រោយជំហានទី1ត្រូវតែផ្ដុំកម្លាំងទុកសម្រាប់10ឆ្នាំហើយដើម្បីផ្ដុំកម្លាំងទុកសម្រាប់10ឆ្នាំប្រិយមិត្តនៅជាមួយគណៈបកសង្គ្រោះជាតិនៅជាមួយគណៈបកសង្គ្រោះជាតិដែលជាឆាត់មួយដែលជាគោលមួយហើយបន្ត share វីដេអូសូនតារាទៅគ្រប់ទីតាំងប្រិយមិត្តជឿខ្ញុំទៅណាការតស៊ូរបស់បងប្អូននៅថ្ងៃណាមួយនឹងមិននឹងធ្លាក់មកដល់ដៃជាមិនខានមិនអាចបោះបង់ចោលទេគ្រាន់តែមិនចុះចូលមិនចុះចាច់មិនទាន់គ្រប់គ្រាន់ទេត្រូវតែពង្រីកកម្លាំងចិញ្ចឹមចិត្តនឹងឲ្យកម្លាំងយុវជនកម្ពុជាទូទាំងប្រទេសនិងជុំវិញពិភពលោកសន្សំចិត្តនឹងទុកនេះប្រិយមិត្តខ្ញុំមើលរឿងសានកុកមួយទ្រឹស្ដីស៊ីម៉ាអ៊ីគាត់និយាយប្រមាថល្អស៊ីម៉ាអ៊ីគាត់និយាយប្រមាថល្អគាត់ថាម៉េចពេលចុងក្រោយនឹងអបរាជមកថាស៊ីម៉ាអ៊ីម៉ែនេះពូកែមែនតែមួយប្រព្រឹត្តភ្នែកមែនទេរាជបល្ល័ង្កធ្លាក់នៅលើដៃស៊ីម៉ាអ៊ីប៉ុន្តែស៊ីម៉ាអ៊ីក៏អត់ទទួលស្គាល់ទេគាត់ក៏វីក្បាលគាត់ថាខុសហើយខ្ញុំដកដាវមួយដងប៉ុន្តែខ្ញុំសំលៀងវា10ឆ្នាំហើយអានឹងសារនឹងសំខាន់ណាស់ប្រិយមិត្តណាខ្ញុំដកដាវតែមួយដងទេប៉ុន្តែតាមពិតអ្នកឯងមិនដឹងថាខ្ញុំសំលៀងវា10ឆ្នាំហើយឥឡូវយើងដូចគ្នាយើងសំលៀងទឹកចិត្តយុវជន10ឆ្នាំទៅមុខទៀតសំលៀងទឹកចិត្តយុវជន10ឆ្នាំទៅមុខទៀតមែនទេដូចដែលហ៊ុនសែនប្រកួតជាមួយលោកតាសឿនសានដូចដែលហ៊ុនសែនប្រកួតជាមួយប៉ុលពតឥឡូវប៉ុលពតដុតកង់ឡានបាត់អត់ចុះចូលអត់ចុះចាញ់ពង្រឹងពង្រីកស្មារតីយុវជនផ្លាស់ប្ដូរជនបដិការហើយទូទាំងប្រទេសកម្ពុជាកុំញញើតប្រិយមិត្តជឿខ្ញុំទៅ
ណែនេះគ្មានអ្វីបើយោងតាមព្រះពុទ្ធសាសនាណាអត់មានអ្វីឋិតថេរគង់វង្សអមតៈទេប៉ុន្តែក៏អត់មានអ្វីធ្លាក់មកលើដៃដោយអត់មានអំពើដែរវាទោះតែធ្វើកម្មវាទោះតែធ្វើអំពើទើបវាបានផលអាហ្នឹងគឺស្ដីកម្មផលវាអត់បានមកដៃយើងទេយើងមិនអាចគ្រាន់តែសោតទ្រឹស្ដីថាគ្មានអ្វីឋិតថេរគង់វង្សហើយរងចាំវាអត់បានទេគ្មានអ្វីស្ថិតស្ថេរគង់វង្សគឺជាសច្ចធម៌ហើយយើងត្រូវតែពង្រឹងពង្រីកស្មារតីផ្លាស់ប្ដូរជំនផ្ដាច់ការចាប់ពីថ្ងៃនេះតទៅរីកកាន់តែខ្លាំងកាន់តែល្អថ្ងៃណាមួយយើងដកដាវតែម្ដងប៉ុន្តែយើងសំលៀងវា10ឆ្នាំបាទអញ្ចឹងប្រិយមិត្តយើងឈានចូលទៅដល់របៀបវរៈទី3ចុងក្រោយគឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងអញ្ចឹងខ្ញុំជឿថាថ្ងៃនេះប្រហែលជាប្រិយមិត្តមានអ្នកទស្សនា 1.7 ឬក៏ 1.8 នេះដោយសារមានបងប្អូនយើងមួយចំនួនគាត់ណែប្រហែលជាឡាយទៅមើលគេឆ្លោះគ្នាញ៉ែឆ្លោះគ្នានៅបិញធិញនៅ The Cambodia Daily ប៉ុន្តែអានឹងជារឿងធម្មតាទេបងប្អូនគាត់មើលហើយចុងក្រោយគាត់ share video នេះតទៅវាមានសារៈប្រយោជន៍ជាងបាទដូចតែខ្ញុំថាជាងបិញធិញនិយាយ1ម៉ោងប្រហែលខ្ញុំនិយាយ4 5ម៉ាត់វិញចាំទៅសួរទៅអីឥឡូវយើងសួរទៅសួររឿង EBA ហ្នឹងគាត់ទៅសួរថាតើគ្រប់គ្រងឬមិនគ្រប់គ្រងរក្សាឬមិនរក្សាបើរក្សាទៅធ្វើម៉េចត្រូវទៅដោះនៅហ៊ុនសែនណោះអត់ដឹងវាអញ្ចឹងបាទហើយសំដួលទី2សួរថាហេតុអីបានជាក្បាលបិញធិញនឹងថ្លៃជាងមកក្បាល100,000ឯក្បាលក្រុមអាជ្រួលជ្រើមវាតែ30,000សុំសិតធ្វើនយោបាយនឹងឆ្លើយអត់ទៅបាទអញ្ចឹងប្រិយមិត្តយើងឈានចូលទៅដល់វគ្គទី3គឺសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងបាទរាជសីអាណាចក្រខ្មែរអវ័យគ្រប់យ៉ាងកុំជឿសម្ដេចអីណាអេលីសលីរឿងប្រលានយន្តហោះនៅកោះកុងផ្អើលដល់ស្រុកគេណែអានឹងបាកាលីបាកាលីកំពុងទៅនៅថៃរឿងនឹងគេដាក់សំណួរសួរហើយរឿងថាតើត្រូវមានអ្នកខ្លះគេដាក់សំណួរសង្ស័យថាតើនៅក្នុងប្រទេសនៅក្នុងខេត្តកោះកុងនឹងគឺគេអភិវឌ្ឍសេដ្ឋកិច្ចដើម្បីចិនឬក៏ជាទីតាំងសម្រាប់ដាក់យោធាចិនបិញធិញឡាយបាខ្ញុំដឹងហើយបាតក់តក់ពេញបំពង់បាណែសុបិនលីមេងស្រូលីមេងរោធ្វើមានដឹកនាំមិនមានទំនួលខុសត្រូវបដូបាអឹមដាលីអ៊ុយបាទខ្ញុំចូលចិត្តមើលលោកគ្រូផ្សាយផ្ទាល់ជាងហើយមើលនិយាយបាទដាលីអ៊ុយគាត់បាទមានពេលខ្លះយើងចំណាយភ្នែកចំណាយតិចទៅមើលរឿងអត់ប្រយោជន៍វាខូចខួរក្បាលអត់ចំណាញ់ចិនដាហន I never listen to that old dirty man បាទលីសេងចាំបានយូរហើយបាទក៏តែបន្តិចចាំបានចាំទៅកុំនេះបាទជីសមាជិកនៅ OKD ហ៊ុនសែនបាទជន់ក្បត់ជាតិឃ្លាតច្បាប់កាប់អូកំណាប់មករក្សាកាត់ផ្ដាច់ប្រិយមិត្តឬអត់មានសំណួរទេពួកឆ្លើងជញ្ជក់ឈាមរះជាកញ្ចេះយួនបងគីងហ៊ូវីរៈស្ដាប់លោកគ្រូម្ដងចុកឈាមចិត្តងប់ហើយឯងបងគីងហ៊ូថ្ងៃមុនហ្នឹងគាត់សួរខ្ញុំអត់បានដែរខ្ញុំអត់បានអានប៉ុន្តែពេលដែលខ្ញុំមើលវីដេអូនេះចោះឡើងវិញគាត់ឃើញខ្ញុំក៏បានឃើញសំណួររបស់គាត់ហ្នឹងហើយឃើញសំណួររបស់គាត់ដល់ទៅអញ្ចឹងទៅគាត់សួរថាចេះបើតាមខ្ញុំចាំហ្នឹងគាត់សួរថាលោកគ្រូមែនទេបើសិនជាប្រទេសកម្ពុជាហ្នឹងអត់មានសន្តិភាពហេតុអីបានជាអ្នកឯងទៅលេងស្រុកខ្មែរជារៀងរាល់ឆ្នាំ
ទៅលេងស្រុកខ្មែរជារៀងរាល់ឆ្នាំបាទអញ្ចឹងចម្លើយខ្ញុំប្រាប់ថាអញ្ចឹងដោយសារតែយើងទៅលេងស្រុកខ្មែរជារៀងរាល់ឆ្នាំហ្នឹងហើយបានជាយើងដឹងថាវាអត់មានសន្តិភាពធម្មតាប្រទេសមួយដែលយើងដឹងថានៃក្លឹបឬក៏ដឹងថាភ្នំឬក៏ដឹងថាសមុទ្រដឹងថាតំបន់នឹងវាល្អឬមិនល្អបន្ទាប់តែយើងទៅរាល់ឆ្នាំបើសិនជាបងគីងហ៊ូក៏មិនដែលទៅស្រុកខ្មែរសោះហើយគេនិយាយបែរទៅជឿដែរនឹងយើងខុសយើងខុសហើយដោយសារតែយើងទៅរាល់ឆ្នាំនោះបានយើងដឹងណាយើងមានការប្រៀបធៀបណាអានឹងគឺសច្ចធម៌គឺអញ្ចឹងបងមែនទេយើងមិនអាចទៅវិនិច្ឆ័យអ្វីមួយដែលយើងឮតែគេថាបានទេមិនអាចឮតែសូន្យតារាថាបានទេណាវាគ្រាន់តែឮតែសូន្យតារាថាមិនដែលទៅខ្មែរសោះអ្នកខ្លះកើតនៅបារាំងបងចេះនិយាយខ្មែរមិនដែលទៅខ្មែរសោះហើយឮគេថាខ្មែរអត់សន្តិភាពយើងទៅជឿដែរអានឹងខុសប៉ុន្តែបើបងឯងទៅរាល់ឆ្នាំអានឹងត្រឹមត្រូវហើយតែយើងថាអត់សន្តិភាពណាមិនមានន័យថាអេចុះបើគឺចង់និយាយថាបើសិនជាអត់សន្តិភាពទេរឿងអីណែឯងចូលស្រុកខ្មែរបានទេអញ្ចឹងដើម្បីកុំឲ្យខ្ញុំចូលស្រុកខ្មែរបានហ៊ុនសែនត្រូវផ្ដាច់តំណែងតំណងប្រទេសកម្ពុជាដោយប៉ុលពតទៅឲ្យតែប្រទេសកម្ពុជាមានតំណែងតំណងមានពលានយន្តហោះមានពាណិជ្ជកម្មអីហ្នឹងយើងអាចចូលបានហើយបានទេគ្រាន់តែស្រុកមាតុភូមិរបស់យើងកន្លែងណាដែលក្របបែកយើងកុំដើរជន់ទៅកន្លែងណាដែលនៅហាងបាយយ៉ាងយើងទៅបើយើងស្រុកយើងមែនយើងមិនដើរទៅជន់ក្របបែកឯណាសំបីតែកំថាឡើយប៉ុណ្ណឹងសំបីប្រទេសកម្ពុជាពុះជា2មានបាញ់គ្នាក៏យើងត្រូវតែទៅដែរអានឹងទឹកដីកំណើតជាតិសាសរបស់យើងនៅនឹងហើយរឿងអីយើងមិនទៅយើងទៅហ្នឹងក៏យើងទៅស្រឡាញ់ហ្នឹងណាបានយើងទៅទៅជូនលុយជូនកាក់ឬក៏ផ្ញើលុយទៅស្រុកខ្មែរវាជួយចិញ្ចឹមសេដ្ឋកិច្ចខ្មែរខ្លះដែរតើអញ្ចឹងមានប៉ុណ្ណឹងបាទចម្លើយគឺវាជាក់ស្ដែងណាបងបាទបើថាគេថាអញ្ចឹងបើយើងមិនដែលទៅសោះមិនយើងដឹងវាតោះតែយើងទៅបានយើងដឹងបាទបាទអញ្ចឹងប្រិយមិត្តមានបន្តទៀតបាទចិនលោកគ្រូតើ EBA ប្រទេសណាជាអ្នកបង្កើតសហភាពអឺរ៉ុបបាទប្រទេសសហភាពអឺរ៉ុបមាន30ប្រទេសប៉ុន្តែឥឡូវនេះវាមាន28ប្រទេសដែលជាសមាជិកពេញសិទ្ធិបាទចនឌៀបតើកតាអ្វីខ្លះអាចទាញយុវជនបកប្រជាជនឲ្យយល់ពីតម្លៃជាតិកតាយុត្តិធម៌និងកតាត្រឹមត្រូវមនុស្សគណៈបកណាក៏ដោយគឺតែងតែស្រឡាញ់យុត្តិធម៌ជានិច្ចស្រឡាញ់ភាពត្រឹមត្រូវជានិច្ចនៅក្នុងព្រះពុទ្ធសាសនាទ្រង់សម្ដែងថាគ្មានអ្វីអាចយកឈ្នះសច្ចធម៌បានទេមានន័យថាគ្មានអ្វីអាចយកឈ្នះការពិតបានទេឲ្យតែយើងសម្ដែងការពិតហើយតើយើងធ្វើរឿងត្រឹមត្រូវធ្វើរឿងយុត្តិធម៌កុំថាឡើយគណៈបកសង្គ្រោះជាតិសូម្បីតែហ៊ុនសែនមានពេលខ្លះក៏គ្រប់គ្រងកំណត់សូនារ៉ាដែរអេលីសលីប្រលានយន្តហោះត្រៀមដាក់យន្តបាហ្នឹងគេដើរបានដាក់សំណួរខ្ញុំនិយាយមិញហើយមានពិភពលោកសហរដ្ឋអាមេរិកកំពុងតែមានការព្រួយបារម្ភថាហ៊ុនសែនអាចនឹងបង្កើតមូលដ្ឋានទ័ពថ្មីមួយដែលឈរជើងនៅក្នុងប្រទេសកម្ពុជាគឺមូលដ្ឋានទ័ពចិននៅខេត្តកោះកុងបាទចិនដាសួរបាទសួរចិនដាលក្ខណៈប៉ាន់ចុះបើក្រុមអត្រឹមត្រូវសុំសិទ្ធធ្វើនយោបាយបាទតើសង្គ្រោះជាតិមានវិធីទប់ស្កាត់អ្វីក្រុមអត្រឹមត្រូវខុសពីក្រុមអជ្រុលជ្រើមក្រុមអត្រឹមត្រូវគឺសម្រាប់តែបុករុកចាក់រុកទេអ្នកដែលពាក់អាវសង្គ្រោះជាតិនៅបវៃបំបីគណៈបក្សសង្គ្រោះជាតិក្រុមអជ្រុលជ្រើមគឺក្រុមដែលដាក់ពាក្យបាទអ្នកដែលមានចេតនាចង់ដាក់ពាក្យ
បាទប៉ុន្តែបើសិនជាយើងត្រូវដឹងថាចេតនាហ៊ុនសែនគឺគាត់ចង់យកចំនួននឹងទៅចរចាជាមួយសហភាពអឺរ៉ុបបើសិនជាដាក់លើស 50% ទៅហ៊ុនសែនគាត់អាចយកទៅសហភាពអឺរ៉ុបសហគមន៍អន្តរជាតិហើយគាត់ច្បាស់ជានិយាយថាណែប្រទេសកម្ពុជាខ្មែរចេះដោះស្រាយហើយខ្មែរផ្សះផ្សាជាតិហើយឃើញទេណែណែគេចោះចូលគេចោះឯកភាពធ្វើនយោបាយផ្សះផ្សាជាតិនឹងប៉ុណ្ណេះភីរយដល់សល់ប្រមាណអ្នកទៀតនឹងមិនឯកភាពអានឹងគឺជារឿងធម្មតាហើយគណៈបកប្រជាជនមានបានខ្វាត់ឯណាគេបានស្វាគមន៍ចនិចមកពីពួកគេនឹងព្រមចូលអញ្ចឹងប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សមិនក៏ថាប្រទេសកម្ពុជាផ្ដាច់ការដល់តែពេលអញ្ចឹងទៅ EU អាចដែរប្រជាមិត្តព្រោះអាសង្គ្រាមនៅលើវេទិកា EU នឹងណាគឺជាសង្គ្រាម lobby អញ្ចឹងលក្ខណៈប៉ិនគាត់សួរថាចុះបើសិនជា 50% ឡើងទៅតើយ៉ាងម៉េចកុំបើកុំប៉ុន្តែកុំចុះគឺគណៈបកសង្គ្រោះជាតិមិនក្បត់យើងត្រូវផ្ដល់ការជឿជាក់ទៅលើបងប្អូនយើង118នាក់ដែលសល់ដែលសល់អំពីការចុះចូលនឹងថាពួកគាត់ជឿជាក់ណាស់និងបម្រើជាតិមាតុភូមិណែមិនក្បត់គណៈបកមិនក្បត់កម្មសខានិងគណៈបកមិនក្បត់ប្រជាជនប៉ុន្តែបើសិនជាមានមួយចំនួនចូលមានន័យថាពួកគេបានក្បត់គណៈបកក្បត់លោកប្រធានកម្មសិក្សាក្បត់ឆន្ទៈរិះហើយពួកគេបរាជ័យមិនមែនដូចដែលខ្ញុំលើកបញ្ជាក់ថាអញ្ចឹងពួកគេមិនមែនចូលទៅដើម្បីគាំទ្រចូលដើម្បីធ្វើនយោបាយគឺចូលធ្វើកញ្ចេះលទ្ធផលឲ្យតែយើងរក្សាកម្មសិក្សាសំរងស៊ីតែមួយហើយចាំសម្បីខ្ញុំរក្សាស្មារតីប្រយុទ្ធពង្រឹកពង្រឹងកម្លាំងស្មារតីផ្លាស់ប្ដូរជនបដិការអានេះមិនយូរមិនឆាប់ថ្ងៃណាមួយដែលវាល្បើកគឺវាល្បើកជាកញ្ចប់តែម្ដងប៉ុន្តែបើសិនជាយើងបែកបាក់គឺមិនងាយប្រមូលផ្ដុំកម្លាំងបានទេអានឹងគឺចំណុចនឹងសំខាន់បំផុតកម្មសិក្ខាសំរងស៊ីតែមួយពួកគេមិនគ្មានអធិបុលទេពួកគេគ្រាន់តែជួយកម្ដរហ៊ុនសែនកញ្ចាស់ហ៊ុនសែនប្រជាជនដាក់បន្ទុកឲ្យប្រជាជននឹងដាក់ទណ្ឌកម្មពួកគេយើងជាទួនាទីអ្នកកសាងស្មារតីរឹងមាំយើងធ្វើកិច្ចការរបស់យើងថ្ងៃណាមួយវានឹងបានសម្រេចអានឹងគឺអញ្ចឹងបាទកុំចោះចូលកុំចោះចាញ់ពង្រឹងពង្រីកស្មារតីបញ្ចប់ជនបដិការអឺសង់ការ៉េកាដកអនុគ្រោះពន្ធក្រន់ទីជំហានទី1បាទសង់ការ៉េខ្ញុំបានអានហើយនៅមានជំហានទនកម្មសេដ្ឋកិច្ចហុំពាត់សេដ្ឋកិច្ចឯផ្សេងទៀតបាទវាមានជំហានហ៊ុនសែនដើរទៅមុខដូចដែលខ្ញុំធ្លាប់បញ្ជាក់អញ្ចឹងទនកម្មដើរតាមហ៊ុនសែនជានិច្ចបើទនកម្មឈប់បើហ៊ុនសែនឈប់ទនកម្មឈប់ហ៊ុនសែនថយទនកម្មថយហ៊ុនសែនទៅទនកម្មទៅយើងមានតែខ្លាំងទៅទនកម្មប្រៀបបីដូចជាជំងឺហ៊ុនសែនមានតែធ្ងន់ទៅឈឺទៅថ្ងៃក្រោយបាក់ឆ្អឹងអឺបងប៊ុនសៀនបាទចិនពូកែអុកឡុកបាទកំណាប់បាទចិនពូកែអុកឡុកយួនពូកែកាត់ពូចកាត់យូបាទទៀមបុតមកស្រស់ខំធំអីគេនឹងអានធំថៅស្អីគេនឹងចប់ហើយបាទក្រុមត្រឹមត្រូវចប់ហើយលោកគ្រូខុនសាក់អាលិចណែលសិនបាទបើសិនមានការដាក់លក្ខខណ្ឌរបស់អន្តរជាតិ CNP ត្រូវបានព្រមព្រៀងតើមានការរួបរួមគ្នារវាងនយោបាយដតីទេបាទគ្មានទេបាទអានេះគេហៅថាធ្វើរឿងអត់ប្រយោជន៍គាត់ចង់និយាយថាបើសិនជាមានការព្រមព្រៀងធ្វើនយោបាយតើគណៈបកសង្គ្រោះជាតិអាចទៅរួមជាមួយនឹង GDP គណៈបកមូលដ្ឋានដែរឬទេខ្ញុំឆ្លើយថាទេខ្ញុំអត់ឆ្លើយជំនួសគណៈបកទេប៉ុន្តែខ្ញុំមើលទៅគណៈបកថាទេ
អាហ្នឹងណាបាទមូលហេតុអីយើងទៅបូកជាមួយ0ស្មើ0ហ្នឹងយើងឈ្គួតបើសិនជាយើងណាទៅរួមជាមួយគណៈបក0ចាំបាច់អីបើគណៈបកយើងវាឈ្នះបាត់ហើយនឹងគណៈបកដែលរួមគ្នាលើកលែងតែគណៈបកនឹងវាចាញ់ហើយបូកចូលគ្នាទៅវាឈ្នះហ៊ុនសែនអានឹងបានគេទៅរួមគ្នាដើម្បីឈ្នះគណៈបកប្រជាជនឥឡូវនេះយើងរួមគ្នាហើយគឺកម្មសខាសមរាសីតែមួយបាទកម្មសខាសមរាសីតែមួយនឹងវាឈ្នះហ៊ុនសែនហើយវាឈ្នះវាលើសលប់ទៅទៀតវាអត់ចាំបាច់ត្រូវការកម្លាំងមកទេវាមានគុណសម្បត្តិថាចេះទី1វាធ្វើឲ្យមនុស្សនឹងទៅបង្កើតគណៈបកហើយគណៈបកប្រជាជនគេអាចសោកមនុស្សចូលទៅក្នុងគណៈបកហ្នឹងចូលទៅវាទៅជាជនបង្កប់បាទបើសិនជាអ្នកឯងគ្រាន់តែបង្កើតគណៈបកដើម្បីទៅចងជាមួយអ្នកដតីនេះដើម្បីយកចង់ធ្វើធំអាហ្នឹងឲ្យធ្វើធំទៅណាបើប៉ុន្តែបើសិនជាចង់ចូលរួមជាមួយគណៈបកសង្គ្រោះជាតិចូលទៅសមត្ថភាពប្រកួតប្រជែងនៅក្នុងគណៈបកនេះអាចចូលម្ដងរៀបបានតើគាត់នឹងអាចបានធ្វើប្រធានបកគាត់ថាអ្នកនឹងធ្វើប្រធានបកអត់បានធ្វើប្រធានអត់បានធ្វើអនុប្រធានអីទេអត់មិនបានដូចបំណងនេះព្រោះគណៈបកក៏គេមានមនុស្សរបស់គណៈបកដែរអញ្ចឹងខ្ញុំឡើយថាអត់ទេគិតរឿងអត់ប្រយោជន៍អ្នកដែលសួរដូច្នោះគឺរវើរវាយទេវាអត់មានប្រយោជន៍អីទៅចងសម្ព័ន្ធជាមួយគណៈបកជួងសម្ព័ន្ធជាមួយគណៈបកណាផ្សេងទេប៉ុន្តែពួកគេអាចគ្រប់គ្រងអាចគ្រប់គ្រងហេតុអីបានថាចឹងយើងមិនអាចទៅធ្វើនយោបាយណែឈ្នះទៅចងជាមួយឈ្នះបានអាហ្នឹងគឺនយោបាយចាញ់ប្រាជ្ញាហ៊ុនសែនបាក់តែម្ដងបាទយុវជនសឿសុជាលោកគ្រូប្លុកសៃវរៈចោលទៅសូមអង្វរទេយុវជនសឿសុជាសៃវរៈគាត់មិនដែលចូលមើលខ្ញុំឯណាឥឡូវគាត់បាត់យូរហើយបាទខ្ញុំមិនដែលឃើញគាត់តតែសោះបាទគឺតាមដំណឹងមកគឺគាត់ឈប់មើលហើយគឺគាត់លួចមើលវិញបាទគាត់លួចមើលក្រោយការផ្សាយផ្ទាល់ចប់បាទច័ន្ទវិរៈបងតារាមើលទៅដូចភ័យខ្លាចលោកកឹមសុខាចុះចូលជាមួយរដ្ឋាភិបាលណាស់បញ្ហានៅពីក្រោយមែនបងបាទហ្នឹងជាធម្មតាទេបាទអ្នកណាមិនខ្លាចលោកប្រធានកឹមសុខាទៅចុះចូលខ្ញុំមិនមែនខ្លាចតែលោកប្រធានកឹមសុខាទេខ្ញុំខ្លាចទាំងលោកប្រធានកឹមសុខានិងខ្ញុំខ្លាចតែលោកប្រធានសំរងស៊ីបាទពីព្រោះបើសិនជាមាននរណាទៅចុះចូលជាមួយរដ្ឋាភិបាលអានឹងវាស្មើនឹងចោះចាញ់បានទេគេថាកុំចោះចូលកុំចោះចាញ់ពាក្យទៅចោះចូលស្មើចោះចាញ់ដូចជាខ្មែរក្រហមចោះចូលជាមួយហ៊ុនសែនស្មើចោះចាញ់បើខ្មែរក្រហមខ្លាំងប្រយុទ្ធបាត់ហើយបាទដូចជាស្ដេចក្រុមព្រះអីនឹងគាត់ចោះចូលជាមួយហ៊ុនសែនគាត់ចោះចាញ់ហើយជាងមើលជោគវាសនាមើលដល់សិនជាលោកប្រធានកឹមសុខាគាត់នេជាប់គុកជាប់ឃុំហើយគាត់ទៅចោះចូលហ្នឹងគាត់ដូចមុំសំណងដោហើយមុំសំណងដោជាប់គុក2ដងច្រើនឆ្នាំជាលោកប្រធានកឹមសុខាឥឡូវនេះទៅឈោះឈ្មោះបោះឆ្នោតមិនអាចយកការជាប់គុកធ្វើជាសំហាងបានទេអាហ្នឹងនោះអញ្ចឹងខ្ញុំគ្រាន់តែបញ្ចង់បញ្ជាក់ថាដើរវាមានផ្លូវត្រូវនិងវាមានផ្លូវខុសនេះនេះវាធ្វើឲ្យបើសិនជាក្រុមមកត្រឹមត្រូវណាទៅលីងទៅចាក់លោកប្រធានកឹមសុខាគឺវាធ្វើឲ្យការលះបង់របស់លោកប្រធានកឹមសុខាហ្នឹងវាអត់តម្លៃទៅវិញទេអញ្ចឹងយើងកុំចោះចូលយើងកុំចោះចាញ់ខ្ញុំព្រួយបារម្ភបាទខ្ញុំព្រួយបារម្ភពីព្រោះប្រធានបទខាងដើមនេះខ្ញុំបានបញ្ជាក់ហើយកត្តាដែលយើងស្រួលនិយាយគ្នារឿងគោលនយោបាយស្រួលនេះបើហ៊ុនសែនតំកល់ផលប្រជាជាតិជាធំប៉ុន្តែបើហ៊ុនសែនតាំងចិត្តថាកម្ពុជាជារបស់អញជារបស់កូនអញអាណាមកធ្វើអត់បានទេបើឯងមកបានវាតតែមកក្រោមថ្វាយបង្គំតតែអោនក្បាលអាណាមកធ្វើបានអានឹងមានអីណាបើទៅដូចដើមបើកឹមសុខាគាត់ទៅអោនក្បាលបើកឹមសុខាគាត់ទៅចូលឬក៏សំរងស៊ីទៅអោនក្បាលឬក៏សំរងស៊ីនឹងចូលអានោះវាមានតម្លៃនៅក្នុងការតស៊ូតាំងពីដើមមកចាំបាច់វេទនីអីចូលទៅចឹងយើងព្រួយបារម្ភអានេះគឺបើយើងព្រួយបារម្ភទេនៅក្នុងចិត្តប៉ុន្តែបើចំពោះអានឹងការចោទប្រកាន់នេះណាក
ការស្មាននៅក្នុងចិត្តរបស់វីរៈនេះណាប៉ុន្តែបើនិយាយពីចិត្តរបស់ខ្ញុំត្រូវសួរវិញថាខ្ញុំព្រួយបារម្ភមែនទេខ្ញុំថាអត់ទេអ្ហ៎មិនចឹងព្រោះខ្ញុំជឿជាក់លើលោកប្រធានកម្មសខាបងគីងហ៊ូតើហ៊ុនសែនមានក្រឡាអ្វីត្រូវដើរក្រៅពីអំណាចនឹងទេហ៊ុនសែនអត់មានក្រឡាអីក្រៅតែពីការឈប់ហើយដោះស្រាយនយោបាយតម្កល់ផលប្រយោជន៍ជាតិជាធំទេវាមានជម្រើសពីរតើហ៊ុនសែនណានេះចង់ធ្លាក់ជ្រោះឬក៏ហ៊ុនសែនចង់ឈរលើដីបើហ៊ុនសែនចង់ធ្លាក់ជ្រោះគាត់ដើរបន្តទៅមុខទៀតទៅហើយយើងមិនអាចរងចាំហ៊ុនសែនធ្លាក់ជ្រោះបានទេបើយើងអត់ធ្វើចលនាអីសោះយើងនៅក្រៅប្រទេសនឹងជុំវិញពិភពលោកត្រូវតែធ្វើយុទ្ធនាការសៀងគីមខាន់លោកគ្រូតើធ្វើយ៉ាងណាបើយុវជនភាគច្រើនមិនគិតពីជាតិសោះបាទយើងមិនអាចទៅបង្ខិតបង្ខំរូបជនដោយគណៈបកប្រជាជនគេធ្វើទៅគៀងកទៅឲ្យចុះបានសមាជិកឲ្យសិស្សឲ្យនិស្សិតនឹងចុះចូលសមាជិកគណៈបកប្រជាជនចូលកាកបាតក្រហមចូលក្រមយុវជនចូលអីបានហៅថាស្នេហាជាតិមិនមែនទេបើនេះគឺយើងធ្វើរឿងត្រឹមត្រូវយុវជនចាំតតាមខ្ញុំឥឡូវខ្ញុំលើកឧទាហរណ៍ឲ្យមើលម៉ៅសូម៉ានីនិងសែមយុទ្ធរីគឺពេលដែលគណៈបកសង្គ្រោះជាតិត្រូវបានបង្កើតឡើងធ្វើយុទ្ធនាការបោះឆ្នោតយើងមើលតើនរណាដែលជាអ្នកហែកម្លាំងធំទូទាំងពិភពទូទាំងប្រទេសកម្ពុជាគឺកម្លាំងយុវជនហើយសួរមាននរណាទៅកោះហៅឯងអត់មានទេចុះហេតុអីបានជាពួកគាត់មកដោយសារតែគាត់ស្រេកឃ្លានការផ្លាស់ប្ដូរហើយយើងឈរលើផ្លូវត្រូវរឿងមួយដោយតែខ្ញុំឆ្លើយទៅនឹងសំណួរស្រដៀងខាងដើមអញ្ចឹងឲ្យតែយើងធ្វើរឿងត្រឹមត្រូវធ្វើរឿងយុត្តិធម៌មែនទេត្រឹមត្រូវយុត្តិធម៌មិនសំបីតែគណៈបកប្រជាជនក៏គេគ្រប់គ្រងយើងដែរព្រោះមនុស្សស្រឡាញ់ណាស់ភាពត្រឹមត្រូវហើយនឹងយុត្តិធម៌អទាសេងលោកសុនតារាចាញ់វិរៈសែមបាត់ហើយវិរៈសែមអត់ទេគាត់បាត់យូរហើយបាទសេងបាទទាសេងគាត់បាត់ហើយគាត់លែងមាននេះហើយបាទសើគីខွာអង្គរគឺសៀនភីរយៀងយួរអង្យួរអ៊ីលពើអង្គរអតង់ត្រេត្រេត្រេឡុងតង់បាទគាត់សរសេរជាបារាំងបាទទេអាគាត់សរសេរជាបារាំងខ្ញុំមិនសូវជាប្រកែដែរប៉ុន្តែគាត់ចង់មានន័យថាថ្ងៃណាមួយគណៈបកយើងជឿថាថ្ងៃណាមួយគណៈបកសង្គ្រោះជាតិនឹងត្រឡប់មកវិញហើយយើងអាចរងចាំទោះជាយូរប៉ុណ្ណាក៏ដោយអាចាន់ឈុំលោកគ្រូពេលបដូររបបនេះហើយខ្ញុំសុំរំលាយស្ទប់បាទហ្នឹងគឺឆន្ទៈប្រជាជនអាមកូនខ្មែរអង្គរបាទសុស្ដីនរតចម្ប៉ាអាមអាលេងសុធារីព្រោះលោកកឹមសុខាខ្ញុំជឿជាក់លើគាត់លេងសុធារីអាមខុនសាក់អាលិចណែលសិនបាទការគ្រប់គ្រងនឹងបាត់បង់បើសិនជាចែកផ្លូវគ្នាការពិតអាលិចបាទងាយបំផុតអញ្ចឹងបានតែយើងត្រូវប្រកាន់ជំហរណាណែលសិនកឹមសុខាសំរងស៊ីតែមួយបាទសែមយុទ្ធរីប៉ាងសឃឿនបាទប៉ាងសឃឿនគាត់ជាបាទមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំជាអ្នករៀនទស្សនវិជ្ជាជាសិស្សច្បងដូចបាទគាត់រៀនទស្សនវិជ្ជាដូចគ្នាហើយនៅកាលពីនៅចលនានិស្សិតដើម្បីរដ្ឋាភិបាលប្រជាធិបតេយ្យនៅចំនួនទី3បាទពួកចំនួនទី1មានសរោស៊ីវថាចំនួនទី2អ៊ុំសំអានចំនួនទី3ប៉ាងសខឿនវធានហើយកាលនោះខ្ញុំជាអនុប្រធាននៅចលនានិស្សិតដើម្បីរដ្ឋាភិបាលប្រជាធិបតេយ្យក្រោយមកប៉ាងសខឿនគាត់ក៏មានបញ្ហានយោបាយរត់ចេញពីប្រទេសកម្ពុជាខ្ញុំជាប្រធានស្ដីទីរហូតដល់ឆ្នាំ2006
បាទ2006ទៅបានជាមានអាណត្តិថ្មីតទៀតហើយគាត់ជាសិស្សច្បងគាត់ជានិស្សិតទស្សនវិជ្ជាជាប់អាហារូបករណ៍ទៅរៀននៅប្រទេសហ្វីលីពីនផ្នែកវិទ្យាសាស្ត្រនយោបាយហើយហ្នឹងហើយមានប៉ុណ្ណឹងអញ្ចឹងមិនអីរីកកំណត់វាមិនខុសគ្នាប្រមាណទេទុកឲ្យប៉ាងសខឿនដកព្រួយដាក់ទៅណាប៉ាងសខឿនហ្នឹងហើយខ្ញុំគឺជានិស្សិតទស្សនវិជ្ជាដូចគ្នាបាទពេជ្រសុបិនមាក់ស៊ីពូគូអូវ័រទូបាលាទាំងអស់គ្នាគេងពេជ្រសុបិនប៉ាងសខឿនបាទប៉ាងសខឿនគាត់អនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រនយោបាយមកពីប្រទេសហ្វីលីពីនណាបងប្អូនសំលៀងចិត្តចំលៀងចិត្តចិនិចប្រិយមិត្តបាទឥឡូវនេះដោយសារតែពេលវេលាមានកំណត់ប្រិយមិត្តខ្ញុំសូមសំណួរ2ចុងក្រោយឲ្យបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងណាសសុខាបាទសសុខាអ្នកនៅក្នុងស្រុកមិនអាចរើខ្លួនបាទខ្ញុំដឹងសរនខ្មែរអង្គរមានតែយើងរួមគ្នាត្រឹមត្រូវបាទបើខ្ញុំអានផ្ដោតទៅលើតែសំណួរទេសំណួរមួយទៀតចុះបាទក្តីសង្ឃឹមមិនសាបសូន្យលោកគ្រូអត់ឃើញអត់ឃើញទេបាទវរៈសេមគឺរត់ហើយបាទវរៈសេមគឺលួចមើលសនារាពីក្នុងមុំពេលដែលការផ្សាយផ្ទាល់នេះចប់វិភាករឿងលុយវិញអ្នកណាក៏ចង់ស្ដាប់ដែរវិភាករឿងលុយបាទសួរអ្នកសេដ្ឋកិច្ចផុសឈិនជិនណាផុសឈិនជិនលោកគ្រូបើសិនសង្គ្រោះជាតិជាប់ឆ្នោតតើត្រូវធ្វើអ្វីមុនគេអានឹងខ្ញុំមិនអាចឆ្លើយជំនួសគណៈបកសង្គ្រោះជាតិបានទេបើខ្ញុំឆ្លើយទៅខ្ញុំផ្ដាច់ការបាទអានឹងខ្ញុំគ្រាន់តែថាចេះនៅពេលដែលគណៈបកសង្គ្រោះជាតិជាប់ឆ្នោតខ្ញុំជឿជាក់ថាគណៈបកសង្គ្រោះជាតិនឹងធ្វើរឿងមុនគេគឺប្រព័ន្ធច្បាប់បាទក្របីស្រុកប្រយុទ្ធបាទបើយើងទុកបានបាទទុកកុំចោះចូលកុំចោះចាញ់វឿងសំណាងកំសុខាមេឃសវណ្ណរាសោណរាតើអត់អាចទេកំសុខាសំរស៊ីតែមួយបាទការរួបរួមគឺមានគោលរបស់វាការរួបរួមគឺមានគោលរបស់វាបាទការរួបរួមគោលគឺកំសុខាសំរស៊ីតែមួយឲ្យតែកំសុខាសំរស៊ីតែមួយគឺទៅមែនទេបើសិនជាកំសុខាសំរស៊ី2ទោះជាសោណរាមេឃសវណ្ណរាអ៊ុំសំអានអានេះទៅបង្កើតគណៈបកក៏អត់ទៅរួចដែរអញ្ចឹងយើងត្រូវមើលការរួបរួមតើចាប់ផ្ដើមពីគោលណាទៅមុនគឺចាប់ផ្ដើមពីគោលកំសខាសំរង្ស៊ីតែមួយអានឹងការរួបរួមហើយអ្នកដែលថាផ្ទុយពីនឹងហើយទន្ទឹងពីរួបរួមហើយថាក្រុមអត្រាំត្រូវបាទបរិនសូនិងពបហ្វ្លរសាតែពីវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារាកើនប្រាជ្ញាសារ៉ាត់ម៉មស្ដាប់ខឹមវិស្នាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី